jatuh sana. Karena sumpah jatuh sana. Jatuh sana. Jatuh sana. Jatuh sana. បានប៉ោញោមបានប៉ោញោមទាំងពីរទាំង3នាក់ដែលកំពុងចូលរួមមើលស្មាធ្វើការឡាយនិយាយរឿងខ្លះញោមឲ្យបានស្ដាប់ចាណាបងប្អូនតែចាំមើលញោមចូលមើលបាន4 5នាក់ទីសិនខ្ញុំសុខសប្បាយអត់ញោមថ្ងៃមុនបានទៅជួបញោមអ្នកស្គាល់គ្នាពីរនាក់ចេញពីកន្លែងផឹកកាហ្វេទៅជិះឡានកាត់តាមស្ទីតយោអ្នកស្គាល់នេះក៏ចូលទៅបានទៅជ័យគ្នាមកសន្ទុះដែរនិយាយពីរឿងទុកហ្នឹងតែថ្ងៃហ្នឹងអាត្មាចង់ធ្វើការនិយាយតាក់ទងរឿងនឹងបន្ថែមទៀតហើយធ្វើការឡាយម្នាក់ឯងអញ្ចឹងសំណុកឲ្យញោមបានសួរនាំផងអញ្ចឹងញោមញោមអាចសួរនាំបានញោមសម្រាប់ការឡាយបោះអាត្មាប៉ុន្តែអធិស្ឋានសុំចិត្តថាពេលចូលសួរញោមសួរណាដែលវាមានតំណងជាមួយការឡាយណាកុំឲ្យវាឆ្ងាយពីការឡាយពេកប្រសិនបើយើងសួរទៅជើងមេឃដីអញ្ចឹងទៅវាពិបាកបន្តិចម្យ៉ាងទៅសំណួរខ្លះខ្ញុំគួរស្រឡឹងមើលពីទឹកដៅដែរមិនមែនគ្រាន់តែឆ្ងល់សួរឆ្ងល់សួរនៅរាល់ការឆ្ងល់មិនមែនឲ្យតែឆ្ងល់សួរទេរឿងខ្លះបាច់ទួឆ្ងល់ដែរប៉ុន្តែអត់ប្រយោជន៍វាអត់មានប្រយោជន៍បានមកពីការឆ្ងល់ហ្នឹងរបៀបដូចកូតក្មេងតែរត់ចេះរត់លេងវាទៅឃើញអីវាឆ្ងល់ហ្នឹងវាបានប្រយោជន៍អីពីការឆ្ងល់របស់វាខ្ញុំយល់ទេមិនមែនថាឲ្យតែឆ្ងល់សុទ្ធតែបានប្រយោជន៍ហើយឲ្យតែឆ្ងល់មិនមែនទេយើងទៅតាមដឹងរឿងអស់ហ្នឹងទៅវាធ្ងន់តែក្បាលអត់ប្រយោជន៍ទេវាចំណាយពេលខាតទៅទេពីគាត់តែឆ្ងល់ណាដែរបន្ទាប់ពីការឆ្ងល់ហើយអាវិបានជាពលឺបានជាចំណេះដឹងបន្ទាប់ពីកាត់ក្តីសង្ស័យកាត់មន្ទិលរបស់យើងបានហើយវាចេញជាប្រយោជន៍ទៀតបានយើងឆ្ងល់រឿងខ្លះវាមិនគួរឆ្ងល់ទេចេះឆ្ងល់ទៅសួរទៅពីទៅអញ្ចឹងអាត្មាដូចនិយាយលេងសើចមួយចុះនិយាយពីម្ដាយជួនណាត់ណាការម្ដាយជួនណាត់លោកគង់នៅវត្តណាឡោមមានញោមម្នាក់គាត់ជាជំទាវផងជំទាវសម័យមុនហ្នឹងទៅគាត់យកចង្ហាន់យកអីទៅប្រគេនលោកទៅលោកគាត់ពៀទៅថ្វាយអង្គមដាក់ជូនណាគាត់ក៏សួរគាត់សួរថាតើអំបោសហ្នឹងណាគេអំបោសហ្នឹងកើតចេញពីណាគាត់វាមិនដឹងសួរអីដាក់ជូនណាគាត់ថាជំទាវឯងធ្វើដល់ជំទាវឲ្យធေါ်កកោក្តីក្នុងគម្ពីរបិដកហ្នឹងមកក៏រកអីសួរមិនឃើញមកសួរអំបោសនឹងសាងមកពីណាវិញមិនក៏លងងអញ្ចឹងទៅសួរឯងសួរថាអំបោសបាក់កើតមកពីណាដូចថាវាចេះតែឆ្ងល់អញ្ចឹងណាដូចថាវាមិនដឹងទេស្រឡឹងមើលប្រយោជន៍ពីការសួរអីចេះតែសួរយកនៅក្នុងថ្ងៃហ្នឹងអាត្មាចង់និយាយខ្ញុំចង់និយាយអំពីទុកមួយប្រភេទ
នឹងនិយាយខាងដើមណាទុកមួយប្រភេទដែលជាទុកទៅតាមរយៈផ្លូវកាយសួរថាទុកមួយប្រភេទហ្នឹងកើតចេញអំពីណាអញ្ចឹងណាយំមានទុកមួយប្រភេទជាទុកដែលជាប់ទៅតាមផ្លូវកាយមិនតាក់ទងផ្លូវចិត្តទេហើយទុកមួយប្រភេទនេះប្រសិនបើដល់ពេលវេលាដល់ខួបដល់ការរបស់វាហើយបុគ្គលនឹងត្រូវតែទទួលมันអាចកិច្ចបានมันអាចជិះបានมันអាចរកវិធីដើម្បីដោះស្រាយវាបានដែរតែដល់ពេលវេលារបស់វាហើយអាចនិយាយបានថាត្រូវតែទទួលអញ្ចឹងបងมันអាចកិច្ចបានมันអាចជិះបានมันអាចកែប្រែមិនបានស្ដីទុកផ្លូវកាយរបស់សត្វដូចមួយប្រភេទជាទុកដែលដល់ពេលវេលាហើយត្រូវតែទទួលគ្មានណាមួយជួយបានឡើយហើយគ្មានវិធីកែប្រែឡើយតើទុកនោះសំដៅលើអីវិញសេចក្តីទុកដែលកើតអំពីកម្មសេចក្តីទុកដែលកើតចេញអំពីកម្មនៃអតីតកាលអាត្មាលើកឧទាហរណ៍មួយឧទាហរណ៍ថាតកតងឬជំងឺញោមដែលលើប្រសាពុទ្ធបងសំដែងពីរឿងថាអាពាធទាំងឡាយកើតចេញអំពីកម្មនោះក៏មានកើតចេញអំពីការប្រើប្រាស់អិរិយាបថមិនស្មាំស្មើនោះក៏មានមិនតែយើងរស់ឡើយនឹងយើងអង្គុយច្រើននឹងដេកដេកច្រើនជាងអង្គុយអញ្ចឹងណាទុកដែលកើតចេញពីអាពាធរោគកើតចេញពីអាកាសធាតុនោះក៏មានណូសក់សក់ទៅវាប្រែប្រួលរដូវនោះក៏មានរោគទៅរោគកើតចេញពីការបៀតបៀនរបស់មនុស្សផងគ្នាគេវាយគេទាត់ធាក់គេធ្វើបាបយើងនោះក៏មានរោគដែលកើតចេញពីការមិនប្រយ័ត្នប្រយែងដួលទៅកិច្ចក្បាលយ៉ាងបើកឡានទៅគេបុកបាក់ដៃបាក់ជើងអញ្ចឹងក៏មានអានឹងប្រភពនៃរោគណារោគដែលកើតចេញអំពីអាហារស៊ីច្រើនពេកឬបរិភោគតិចពេកឬក៏អាហារនឹងមានជាតិពុលក៏មានរោគដែលកើតចេញអំពីផ្លូវចិត្តការធ្វើទុកក្នុងចិត្តមកដំណងកើតភ័យកើតវិបត្តិកើតសោកកើតសៅសំងៃគេហៅថាសេតណាដែលគេចំណាំនិយាយលេងនោះ depression ច្រើនពេកទៅនាំឲ្យកើតរោគនោះក៏មានបណ្ដាលហេតុទាំងប្រមាណយ៉ាងដែលនាំឲ្យកើតរោគអាត្មាមិននិយាយទាំងអស់ទេអាត្មាសូមនិយាយតែមួយឯងនិយាយតែមួយគត់គឺរោគដែលកើតចេញអំពីកម្មខ្ញុំប្រភេទរោគដែលកើតចេញពីកម្មអាត្មាលើកតួយ៉ាងដូចបុគ្គលពួកខ្លះខ្ញុំរស់នៅនឹងនិយាយពីប្រយ័ត្នឲ្យមហាសែនប្រយ័ត្នទាំងពីស៊ីទាំងពីចុកនោះពនិតទាំងពីដើរហើរសាំងនិយាយបានថាជីវិតគាត់នឹងមិនដែលជន់ដីផងក៏ថាបាននៅតែក្នុងផ្ទះមិនដែលធ្វើការអីធ្ងន់មិនដែលទៅលីសែងឯណាណោះប៉ះតង្គិចរាងកាយបរិភោគអាហារដឹងតែពីប្រយ័ត្នដឹងប្រយាយមានលុយចាក់មានលុយកាក់ចាយគ្រប់គ្រាន់មានពេទ្យមានមន្ទីរព្យាបាលត្រឹមត្រូវប្រយ័ត្នបសុបគ្រប់ដែរប៉ុន្តែដល់ពេលវេលាមួយរោគដែលគាត់កើតឡើងដល់គាត់គ្មានណាជួយបានទេអ្នកខ្លះអញ្ចឹងដល់ពេលដែលត្រូវកើតរោគនឹងរោគនឹងចម្លែកបែរដុកទ័រណាក៏មិនដឹងព្យាបាលមិនត្រូវកើតរោគនោះມັນយោមិនឆាប់3 4ថ្ងៃក្រោយប្រកាច់ងាប់ភ្លាមខ្ញុំដែលឃើញមនុស្សប្រភេទហ្នឹងនេះខ្ញុំដែលឃើញមនុស្សប្រភេទយ៉ាងហ្នឹងអ្នកដែលអើបើយើងនិយាយថាងរស់នៅនឹងឯងកើតរោគមកវាឯងនោះវាក្រពេកគ្មានលុយចាយដល់ពេលគ្មានលុយចាយសេមគ្រប់គ្រាន់បានកើតរោគបើមិនយ៉ាងទេមកវានឹងឯងក្រពេកទៅអត់មានលុយទៅពេទ្យរោគតិចតួចបដាច់បដោយទៅឲ្យវាងាប់ឬមួយក៏មកវានឹងឯងនឹងវាទងងពេកមិនចេះថែសុខភាពឯងវាក្រពេកទៅធ្វើការហួសកម្លាំងអ្នកឯងរស់នៅក្នុងសង្គមនឹងមានចោរច្រើនពេកមានមនុស្សអាក្រក់ច្រើនពេកទៅបានគេបៀតបៀនវាការរោគអាប្រសិនបើអញ្ចឹងក៏មិនដឹងថាម៉េចណាប៉ុន្តែអ្នកខ្លះទៀតខ្ញុំរស់នៅសុខភាពសុខុមាលភាពតាំងពីស៊ីចុកដេកដើរឈរអង្គុយចង់បានអីបានដល់គ្រប់គ្រាន់ប
ប៉ុន្តែពេលរោគដែលកើតដល់ពួកគេកើតហើយគឺមិនអាចដោះបានទេគ្រូណាក៏ជួយមិនបានដែរខ្ញុំដែរលឺខ្ញុំដែរល្បីតារាចម្រៀងសហរដ្ឋអាមេរិកម្នាក់ដែរគាត់ថាគាត់រំពឹងថាជីវិតគាត់អាយុលើបានដល់100ឆ្នាំណា150អញ្ចឹងហ្នឹងហើយគាត់ជួលពេទ្យមកដុកទ័រនឹងមកត្រៀមមើលកាយគាត់មុនទៅស៊ីបាយស៊ីទឹកហ្នឹងឲ្យគេផលិតមើលរហូតប្រយ័ត្ននោះមហាសែនប្រយ័ត្នប៉ុន្តែពេលត្រូវងាប់ងាប់មកផ្លែចឹងរោគប្រភេទពួកខ្លះហ្នឹងកើតឡើងដល់ពួកគេហ្នឹងគឺមិនអាចព្យាបាលបានទេសេចក្តីគុកទៅតាមផ្លូវកាយប្រភេទពួកនេះដែលស្មើលើកតួយ៉ាងមិញណាអាហ្នឹងគេហៅថាទុកដែលជាផលរបស់អំពើកម្មចាស់ព្រោះធម្មតាជីវិតមួយដែលកើតឡើងបានណាញោមអានេះយើងនិយាយពីតំណែងរបស់វាណាញោមនិយាយពីហេតុនិយាយពីផលតំណែងរបស់វាជីវិតរបស់សត្វណាមួយដែលកើតឡើងបាននៅលើភពផែនដីក្នុងពេលឥឡូវសត្វតែមានតំណែងជាមួយនឹងជីវិតរបស់សត្វអំពីដតកម្មឥឡូវលើកហេតុផលងាយងាយថាផ្លែស្វាយក្តោយផ្លែដូងក្តោយផ្លែថ្នោតក្តោយផ្លែអីក្តោយដែលមានក្នុងដៃយើងក្នុងពេលឥឡូវនេះសត្វតែមានតំណែងជាមួយគ្រាប់ពូជរបស់វាមិនអត់នោះវាមិនអាចទៅរួចទេដែលអ្វីៗគ្រប់យ៉ាងគ្មានហេតុគ្មានតំណែងគ្មានដើមតោងសត្វចេញមកឯងដូចយើងលេងមើលរឿងកុនហ្នឹងត្រូវជប់ក៏ជប់ផុសមកផុលត្បាត់ទាំងទៅពីដើមមកគ្មានអីសោះសត្វមានយកអញ្ចឹងវាមិនអាចទេវាមិនអាចទេធម្មជាតិនោះវាអត់មានបែបហ្នឹងទេវាសត្វតែមានដំណើរដើមតោងរបស់វាឥឡូវអាត្មាលើកឧទាហរណ៍ងាយៗដូចថារបស់នេះមួយអញ្ចឹងមុននឹងបានមកទៅជារបស់ហ្នឹងវាធ្លាប់ជាស្អីសិនវាគង់តែមានតំណងថាវាធ្លាប់ជាស្អីវាធ្លាប់ជាជាប់ហើយជាប់ហ្នឹងវាជាជាប់របស់ស្អីយកចេញអំពីទីណាហើយមុននឹងកើតមុននឹងបានជាជាប់ហ្នឹងតើវាជាស្អីអញ្ចឹងខ្ញុំរហូតមកដល់ក្នុងពេលឥឡូវតតភាពជាក់ស្ដែងបច្ចុប្បន្នភាពរបស់វាហ្នឹងវាជាតួរបស់រឹងមួយប៉ុន្តែមុនហ្នឹងសត្វតែមានតំណងហើយសត្វតែមានដើមហេតុដើមចមរបស់វាសត្វតែមានដើមតងរបស់វាឲ្យទៅដល់បានមកអញ្ចឹងអានេះលើឧទាហរណ៍ងាយចង់និយាយថាជីវិតរបស់សត្វលោកទាំងអស់វាមិនមែនសុកសុកមកឯងអញ្ចឹងទេវាមិនមែនសុកសុកមកឯងអញ្ចឹងទេត្រូវសក៏សទៅខ្មៅក៏ខ្មៅទៅឆ្លាតក៏ឆ្លាតងងក៏លងងងក៏លងងទៅមមក៏មមទុនជ្រីក៏ទុនជ្រីមកឯងអញ្ចឹងប្រងព្រាតពេញទឹកពេញដីអាក្រក់ល្អវាអាចអញ្ចឹងឯងវាសត្វតែមានតំណងជាមួយអតីតកាលប្រសិនបើអតីតកាលរបស់វានឹងបែបណាវានឹងជាប់ដានធ្វើឲ្យបច្ចុប្បន្នភាពហ្នឹងវាមានលក្ខណៈស្តៀងតែអាចាស់ហ្នឹងអាចថាមិនដូចទាំងស្រុងហើយប៉ុន្តែគង់ទាំងមានស្អីដែលវាដូចនឹងអាចាស់របស់វាខ្ញុំយល់ទេវាមិនមែនបែបនេះថាអ្វីអ្វីគ្រប់យ៉ាងដែលយើងបានមកក្នុងពេលលើគ្រប់យ៉ាងគឺសុទ្ធតែត្រូវចាត់ចែងដោយកម្មនឹងចាត់ចែងឲ្យយើងងើបឲ្យយើងឈរឲ្យយើងអង្គុយឲ្យយើងនិយាយឲ្យយើងជួបគេឲ្យយើងជជែកឲ្យយើងបានសុខបានទុកគ្រប់យ៉ាងមិនមែនអញ្ចឹងទេប៉ុន្តែមានចំណែកខ្លះគឺពិតជាអំណាចរបស់កម្មនឹងឯងជាអ្នកឲ្យជាអ្នករុញវាច្រើនមែនដោយដែលអាដូចដែលអាត្មាបានលើកឡើងថារោគប្រភេទពួកខ្លះដែលវាកើតឡើងហើយមិនដឹងទៅបដិសេធយ៉ាងម៉េចមិនដឹងជានរណាទៅព្យាបាលទេមានលុយកាក់ប៉ុណ្ណាបើថាអត់លុយអានឹងយើងនិយាយបន្ទោសភាពជាក់ស្ដែងថាមកវាអត់លុយទេបានវាមិនជានោះបើមានលុយមានពេទ្យសតគ្រប់ហើយនេះរស់នៅប្រយ័ត្នអស់យ៉ាងនេះមិនដែលទៅប៉ះទង្គិចអីផងមិនក៏កើតរោគជាបានជាអញ្ចឹងខ្ញុំគង់យល់នេះកំពុងតែបេះយកមកចំណែកមកចម្រៀកតូចទេចង់និយាយថាក្តីទុកដែលជាប់ដែលវាកើតឡើងដល់មនុស្សគ្រប់គ្នាដល់សត្វទូទៅនេះណាមួយប្រភេទគឺមិនមែនតាក់ទងនឹងទៅធ្វើដែលយើងធ្វើក្នុងពេលឥឡូវនេះទេគឺថាវាជាផលរបស់កម្មចាស់ដែលសត្វណាមួយ
ដែលជាប់ទំនាក់ទំនងដែលយើងឥឡូវនឹងបានធ្វើពីមុនអញ្ចឹងខ្ញុំដល់ពេលវេលារបស់វាវាត្រូវហូរមកហូរអញ្ចឹងបងមិនថាឯងល្អមិនថាឯងអាក្រក់ហើយបុគ្គលដែលកើតរោគអញ្ចឹងដែលមានគ្រោះអញ្ចឹងណាមិនមែនតែរោគណាគ្រោះថ្នាក់ស្អីស្អីផ្សេងផ្សេងទៀតដែលវាសង្កត់ថាទទួលយកមិនបានណាតែយើងចំណាំថាអ្នកនឹងមិនសមគួរណាអញ្ចឹងសោះឲ្យតែឃើញអ្នកនឹងកើតរោគឃើញអ្នកនឹងរងគ្រោះអ្នកនឹងស្លាប់ដោយហេតុណាមួយអញ្ចឹងថាមិនសមតំណងសោះនៅក្នុងសម័យព្រះខ្ញុំអាត្មាលើកតួយ៉ាងមួយលើករឿងតិចឯងនៅក្នុងសម័យព្រះពេលដែលប្រពុតសំដែងធម្មទេសនាដោយថាព្រះអង្គសំដែងពេលល្ងាចអីអញ្ចឹងទៅបន្ទាប់ពីព្រះអង្គសំដែងក៏មានភិក្ខុតទៀតតគ្នាអ្នកទៅស្ដាប់ក្នុងសម័យព្រះស្ដាប់ដល់ព្រឹកក៏មានដែរស្ដាប់ដល់ព្រឹកនោះម៉ោង4ព្រឹកនោះបានទៅផ្ទះវិញដូចយើងទៅមើលខោនអញ្ចឹងអ្នកខ្លះក៏ទៅក្បាលល្ងាចមកវិញម៉ោង2:10ដល់អ្នកខ្លះទៅម៉ោង2:10ទៅទៅអញ្ចឹងមកវិញម៉ោង3ភ្លឺអញ្ចឹងការទៅស្ដាប់ធម៌ក្នុងវត្តចេតពនសម័យព្រះបើខ្ញុំសម័យជារូបភាពខ្ញុំគឺថាមើលទៅវាអស្ចារ្យនៅក្នុងវត្តនឹងមានការសម្ដែងធម៌24ម៉ោងមិន24ម៉ោងស្មើទោះចង់និយាយថាមកយប់មកលងេកតព្រឹកពុំមានពិខុច្រើនដោទៅដោមកដោទៅដោមកអង្គណាសង្ឃក៏សង្ឃអង្គណាសម្ដែងដៃអ្នកស្ដាប់ធម៌នឹងចូលទៅខ្ញុំសាក់សម័យរូបភាពមកចេញចូលមានរបាសក់ម្នាក់នេះគាត់ហ្នឹងអាត្មាសរុបសង្ខេបជីវិតគាត់សង្ឃនិយាយបានថាមិនដែរទៅធ្វើស្អីក្រៅតែពីការចូលវត្តចូលវាស្ដាប់ធម៌នឹងថ្វាយទៀនមិនដែរទៅស្ទេសសេពគប់បុគ្គលពីលទៅធ្វើរឿងអីណាមួយដែលនាំឲ្យគ្រោះថ្នាក់ទៅចូលដៃចូលជើងជាមួយមនុស្សខូចមនុស្សអីណាមួយអត់ដែរទេគាត់ជាមនុស្សល្អដឹងថាពីចែកម្លែកហើយនឹងស្ដាប់ធម៌ព្រោះនៅប្រយ័ត្នប្រយែងថែសុខភាពលុយកាក់មានគ្រប់គ្រាន់ដល់ពេលថ្ងៃមួយណាពេលវេលាមកដល់ហើយអញ្ចឹងណាដល់ពេលថ្ងៃមួយពេលវេលាមកដល់គាត់ចេញពីស្ដាប់ធម៌ចេញពីស្ដាប់ធម៌វត្តចេតពននោះដល់ពេលដើរចេញមកមុខក្បែរខ្លោងទ្វារវត្តវាមានស្រះទឹកវានៅខាងក្រៅខ្ញុំវានៅខាងក្រៅវាដូចជាប់របងវត្តចឹងណាវាមានស្រះទឹកមួយដល់ពេលគាត់ចេញពីស្ដាប់ធម៌មកគាត់ងុយដេកពេកនោះងុយដេកពេកទៅគាត់ដើរចុះទៅអាស្រះហ្នឹងហើយទៅលុបមុខលាងមុខទៅអង្គុយសកកនៅនោះបំបត្តិភាពងុយរបស់គាត់ដល់ពេលអាចោនេះអាចោដែលចូលទៅលួចរបស់អ្នកស្រុកនោះវាចូលទៅភ្នាក់ប្រយុកដែរដល់ពេលវាចូលទៅភ្នាក់ប្រយុកត្រូវបានគេដេញវាក៏រត់ច្រាស់មកវិញគាត់នេះដើរចូលភូមិអាចោរត់ចេញពីភូមិមកខ្ញុំយល់ដល់ពេលអាចោរត់មកវាកាន់ប្រវេចទ្របនឹងរឹងរត់ទៅណាដើម្បីកុំឲ្យវាដេញកុំឲ្យដើម្បីកុំឲ្យអ្នកស្រុកដេញតាមទៀតវាយកប្រវេចនឹងទៅបោះពីក្រោយខ្នងគាត់នឹងទៅហើយគាត់មានដឹងខ្លួនឯណាឥឡូវតែអង្គុយលុបមុខលាងមុខដល់ពេលអ្នកស្រុកនោះតាមមកទាន់វាមិនចំណាំមកចោលណាឃើញតែរត់នោះក៏ចាប់គាត់នឹងជាប់ទៅហើយក៏ស្ដីបន្ទោសថាអីអ្នកឯងខូចឯខូចម៉េះទើបលួចទ្របអ្នកស្រុកមិញឥឡូវមកធ្វើឯងណាបាសក់បាសកាណាមកស្ដាប់ធ្វើឯណាដែរហើយច្បាប់សម័យមុនវាអនុវត្តឯណាបានដូចយើងឯណារកខុសរកត្រូវណាពិនិត្យមើលហេតុការសិនតាមចុះស៊ើបអង្កេតឯណាត្រឹមត្រូវអត់ណាអ្នកស្រុកចាប់យកទៅពេលរាជាលើទៅចោលយកទៅសម្លាប់បាត់ទៅមិនផ្លែកទៅមិនរកខុសរកត្រូវណាភ្លាមត្រង់កន្លែងហ្នឹងភិក្ខុទាំងឡាយលោកគួយហួចិត្តនេះជារឿងរ៉ាវលើកមកតិខ្ញុំស្ដាប់ភិក្ខុទាំងឡាយលោកគួយហួចិត្តថាមិនគួរទេមិនគួរថាមនុស្សធ្វើល្អអញ្ចឹងហើយមនុស្សមកតវត្តស្ដាប់តធអញ្ចឹងមិនគួរណាស់ស្លាប់ទេអារឿងស្លាប់វាត្រូវតែស្លាប់ហ្នឹងប៉ុន្តែពេលស្លាប់អញ្ចឹងណាមើលទៅដូចថាវាមិនសមសោះអយុត្តិធម៌ពេកដូចមិនតំណងសោះព្រោះថាគាត់នឹងអើចូលដៃចូលជើងធ្លាប់សេពគប់មួយមនុស្សខូចមនុស្សពេលទៅអើវាគួរថាសមហើយការដែលយើងចូលដៃចូលជើងទៅសេពគប់មនុស្សខូចខូចដល់ពេលមនុស្សខូចធ្វើទាំងវើទៅគឺយល់ច្រឡំលើយើងវាតំណងដែរខ្ញុំយល់ណា
ដល់ពេលនេះអានឹងនិយាយពីរឿងវិខុទាំងឡាយលុះហួសចិត្តលោកថាអត់មានធ្វើអីឲ្យវាខុសតំណងតិចសោះនេះមិនសមនួមិនសមណាអ្នកស្រុកមកយល់ខុសលើគាត់ហើយយកទៅសម្លាប់អីចឹងដល់ពេលប្រពុតមុនមកដល់ហើយខ្ញុំព្រះអង្គថាមនីវិខុទាំងឡាយតាមពិតទៅសមហើយព្រះអង្គនិយាយពីរឿងថាគាត់នឹងស្លាប់មិនសមនឹងអ្វីដែលគាត់បានធ្វើពីអតីតកាលអាត្រង់កន្លែងហេតុការណ៍មិញខ្ញុំអាត្មាមិនបាននិយាយរោប៉ុន្តែចង់និយាយថាជួបគ្រោះថ្នាក់គឺគេយល់ច្រឡំហើយគេយកទៅសម្លាប់រកខុសរកត្រូវមិនទាន់គ្រោះថ្នាក់ចរាចរណ៍ទៅគ្រោះភ្លើងឆេះហើយយ៉ាងមកឬថាកើតរោគកើតគ្រោះឯណាដែលដល់ពេលឲ្យបដិសេធបានត្រូវតែទទួលណាអាទុកប្រភេទអស់ហ្នឹងមួយចំណែកវាកើតចេញអំពីកម្មទេខ្ញុំវាកើតចេញអំពីកម្មពីដិតដែលយើងមើលឃើញហើយមិនមែនមានតែយើងតែខ្មែរអីហ្នឹងទេមិនមែនមានតែម្នាក់ពីរនាក់ទេសត្វណាក៏មានហ្នឹងដែរហើយគ្មានអ្នកណាមើលដឹងទេគ្មានអ្នកណាមើលដឹងទេមានអ្នកណាដឹងថាខ្លួនឯងធ្លាប់សាងអីអំពីដិតតកាលសាងអត់មានទេគ្រាន់ថាផលរបស់វាពេលវាឲ្យម្ដងម្ដងអាចនិយាយបានថាអត់មានបដិសេធបានទេត្រូវតែទទួលគ្មានវិធីដោះស្រាយឡើយដល់ពេលវេលាបើទោះអ្នកឯងប្រឹងរត់ប្រឹងកិច្ចទៅណាក៏ដោយក៏អាចជាបានដែរអាត្រង់កន្លែងនេះដែលអាត្មាខំនិយាយហ្នឹងដើម្បីកុំឲ្យច្រឡំនឹងទស្សនៈនិងគំនិតរបស់ញោមញោមខ្លះរបស់ខ្មែរយើងខ្លះនេះដែលគាត់មិនបានទៅសិក្សាអំពីមេរៀនរបស់ព្រះអីច្បាស់លាស់ផងហ្នឹងឲ្យតវ៉ាប់ឡើងគាត់យកមកនិយាយគ្មានកម្លាំងអីឈ្នះកម្លាំងកម្មទេគ្រប់យ៉ាងត្រូវចាត់ចែងដល់កម្មដល់ពេលរឿងសង្គមរបស់គាត់ការចេញពីការធ្វើរបស់គាត់គាត់អាចកែប្រែបានសោះហ្នឹងគាត់មិនព្រមកែប្រែដល់ពេលគេយកដីគាត់ក៏ថាគ្មានអីកើតគ្មានអីឈ្នះកម្លាំងកម្មទេមកពីយើងសាងកម្មស្អីឲ្យបានតែគេយកដីយើងដល់ពេលអត់លុយចាយទៅក្រអាហ្នឹងមកពីកម្មរបស់យើងហើយបានយើងក្រដល់ពេលកើតរោគច្រើនមកពីក្កែបពៀនមកពីអាហារគីមីដែលយើងបដិបត្តិឲ្យមនុស្សខូចធ្វើអីណាយើងមិនព្រមរៀបចំប្រទេសស្រួលបួលដល់ពេលកើតរោគទៅអានឹងក៏មកពីកម្មទៀតណាអង្គុយតែងតែចឹងគ្មានលុយចាយក្រក៏មកតែពីកម្មមិនបន្ទោសថាអញគ្មានលុយចាយក្រមកពីអញរស់នៅប្រទេសអញចូលរួមសង្គមនោះបានសេដ្ឋកិច្ចធ្លាក់ចាញ់រស់ស៊ីម្លឹងណែបើគិតបែបហ្នឹងតែជារោគផ្លូវចឹងអាពួកយើងនោះមានដោះប៉ិនអត់ទេឲ្យតែវ៉ាប់ឡើងអានឹងមកពីកម្មអាណាតែឈ្នះកម្មបាននិយាយដូចរបៀបមិញធ្វើដូចខ្ញុំយល់ពីបំណងអាត្មានិយាយនេះអ្វីដែលអាត្មាខំនិយាយថាអំទុកពួកខ្លះសេចក្តីទុកភ្លុកពួកខ្លះដែលវាកើតឡើងមកដល់រូបរាងកាយរបស់យើងនិយាយពីទុកផ្លូវកាយអត់ទាន់និយាយរឿងផ្លូវចិត្តទេប្រភេទពួកខ្លះហ្នឹងគឺมันអាចបដិសេធបានទេដល់ពេលវេលារបស់វាត្រូវតែទទួលយ៉ាងម៉េចហើយគ្មានវិធីកែប្រែទៀតដោយអាត្មាបាននិយាយរឿងរោគរឿងគីរឿងអីមិញសោកសក់ក៏កើតយ៉ាងទៅមិនដឹងបដិសេធយ៉ាងម៉េចអានឹងមានពិតជាអញ្ចឹងមែនប៉ុន្តែសេចក្តីទុកដ៏ច្រើនលើសពីនឹងទៀតដែលកើតតាមផ្លូវកាយរបស់ពួកយើងសប្ងៃនេះណាមិនមែនកើតចេញពីកម្មចាស់ទេអានេះអត់ទាន់និយាយទេប៉ុន្តែនិយាយបង្ហើបតិចចុះដូចអាត្មាលើកឡើងតួយ៉ាងថាកាពះពវៀនរោគក្រគ្មានលុយចាយគេយកទឹកយកដីចោលប្លន់អាសន្នសុខសង្គមអីជាដើមអយុត្តិធម៌សង្គមអាទាំងអស់ហ្នឹងយើងអាចដោះស្រាយបានយើងអាចដោះស្រាយបានហើយវាកើតចេញពីការធ្វើរបស់យើងឥឡូវនេះមិនតែកទៅនឹងអាចារ្យទេខ្ញុំយល់ទេប៉ុន្តែមនុស្សមួយប្រភេទហ្នឹងគាត់មានបានយល់ពីពុទ្ធដីកាណាមិនបានទៅសិក្សាពីរឿងកម្មផលដែលពុទ្ធសម្ដែងបែងចែកយ៉ាងម៉េចណាហើយតែវ៉ាប់ឡើងគាត់ដើរនិយាយប្រាប់គេអើយើងទៅដោះស្រាយមិនអាចដូចគេថានេះមិនគួរបារោយគេយកដីអញ្ចឹងមិនគួរបារោយគេយកដីមិនគួរបន្តវ៉ាមិនគួរមិនរកផ្លូវដោះស្រាយមិនគួរចូលរួមដោះស្រាយគាត់ថាវាអានឹងបាបកម្មយើងអញ្ចឹងណាហើយអាណាតែឈ្នះកម្លាំងកម្មតែវាឲ្យផលគឺវាអញ្ចឹងហ៎ប្រពោធថាដាក់ឈ្នះកម្លាំងកម្មគាត់ចេះអញ្ចឹងទៀតហ៎ដល់ពេលយ៉ាងក្តីទុកមួយកើតឡើងក្នុងសង្គមនោះមានអង្គុយចាំអើយកម្លាំងកម្មទេតែដល់ពេលវេលាវាដោះខ្លួនវាឲ្យ
បើយើងប្រាំងកែក៏កែមិនកើតដែរណាណាទៅឈ្នះកម្មទៅអញ្ចឹងឆ្កយទៅបាត់ទៅជាការយល់ច្រឡំធំណាស់ខ្ញុំអាបែបនេះជាការយល់ច្រឡំខ្មែរយើងឲ្យទៅយល់អញ្ចឹងមានរឿងអីកើតឡើងអត់អត់ចូលរួមរកខុសរកត្រូវដោះស្រាយទេទៅជាប្តីប្តួលថានឹងហើយជាផលរបស់កម្មដែលខ្លួនបានសាងអំពីណាមកមិនដឹងទេហើយបដិសេធមិនបានទៀតមិនអាចកិច្ចបានទេត្រូវតែទទួលត្រូវតែទ្រាំចូលណាហើយតែចូលបែបនឹងពេញប្រទេសខ្មែរហើយអលីហើយតែចូលបែបនឹងប្រទេសខ្មែរអលីហើយនេះជាការយល់ច្រឡំទៅលើរឿងកម្មផលនឹងធ្ងន់ណាស់ពុទ្ធមិនបានសម្ដែងចឹងទេគេធ្វើចាប់បានមករបស់វិស្នាឃើញណាណាមានសភាពឃើញស្អែកអាត្មាកំពុងតែនិយាយថាក្តីទុកដែលកើតចេញតាមទៅលើផ្លូវកាយរបស់សត្វលោកទូទៅមានយើងមានគេប្រភេទពួកខ្លះមកដល់ពេលវេលារបស់វាអេអេមិនសូវលឺសលេងគុណចាស់កំពុងភ្លៀងផងមកពីចង្ហាល់ដឹងមើលដាក់បែរនេះមិនភ្លៀងទេកន្លែងកណ្ណាចង្ហាល់ដឹងនៅដាក់បច្ចិននេះស្អប់បែរនេះបែរណាបែរបែរនេះរុញវាកាត់មែនឬឆិតចោលអរិឲ្យបាយទៅនោះខ្លះទៅហ្នឹងហើយចង់លុតបានប៉ុណ្ណឹងបានហ្នឹងបើប៉ុណ្ណឹងបានឡើយអាត្មាបាយចង្ហាលចប់មិនបាយជាបបាក់ស្ដាប់សលេងឆោឆោហ្នឹងស្អុះវិញអាត្មានិយាយតទៀតនេះខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាពិតជាមានមែនសេចក្តីទុកពួកខ្លះដែលកើតឡើងដល់យើងហើយណាគឺមិនអាចបដិសេធបានទេខ្ញុំដឹងតែទទួលទុកហើយដឹងតែទទួលហើយមិនអាចបដិសេធបានទេដោយគ្រោះថ្នាក់ចៃដនអាចយើងថាចៃដនភាសាខ្មែរយើងចង់និយាយថាដោយគ្រោះថ្នាក់គ្រោះទុរភិកដូចរឿងណាដែលយើងគិតថាវាមិនសមសោះបើតាមតើមើលថាការរស់នៅរបស់យើងវាមិនសមបានផលយ៉ាងសោះដោយរឿងរោគដែលស្មារតីបានលើកឡើងឬថាដូចត្រូវបានគេចោទរឿងសន្លប់កបាសក់មិញហ្នឹងអាទាំងអស់ហ្នឹងពិតជាមានយ៉ាងម៉េចប៉ុន្តែក្តីទុកច្រើនលើសពីនឹងច្រើនទៀតមិនមែនការចេញពីកម្មទេគឺការចេញពីយើងឥឡូវហើយយើងអាចដោះបានឥឡូវអាត្មាបញ្ឈប់និយាយអំពីក្តីទុកតាមផ្លូវកាយដែលការចេញអំពីកម្មប៉ុណ្ណឹងចុះក្តីទុកមួយប្រភេទទៀតដែលកើតឡើងមកលើផ្លូវកាយរបស់យើងដូចគ្នាដែរតែក្តីទុកទាំងអស់នោះខ្ញុំកើតចេញអំពីភាពល្ងងខ្លៅរបស់យើងដែលភាពល្ងងខ្លៅរបស់យើងនឹងរុញច្រានឲ្យកាយនិងវាចារបស់យើងប្រកបនៅរឿងខុសតំណងដូចខ្មែរយើងចឹងចេញឡើងអាភាពល្ងងខ្លៅយ៉ាងមិនចេញឡើងបើរៀនកូនចៅណាអើយអ្នកហ៊ានស្បែកដាយអ្នកខ្លាចស្បែកជារឿងសង្គមនឹងមិនរឿងរបស់យើងទេនយោបាយជារឿងរបស់អ្នកណាគេចង់ធ្វើក៏ធ្វើទៅចង់លេងក៏លេងទៅយើងតូចតាចយើងតូចទាបអីចឹងទៅតវ៉ាទៅដឹងឮទៅចូលរួមទៅអីនាំតែលំបាកខ្លួនទេកើតតែវារោស៊ីច្រាស់ភាពល្ងងណាវាកើតមកអញ្ចឹងមិនក៏ថាល្ងងព្រោះវាអត់ស្គាល់ផ្លូវសម្រាប់រកសក់ដល់ខ្លួនឯងដល់ពេលគាត់មានភាពល្ងងអញ្ចឹងមិនមែនល្ងងទៅគាត់ឯណាគាត់ពឹងរៀនកូនគាត់បន្តិចឡើងនិយាយឲ្យតែឃើញកូនណាមានកណ្ដៅបន្តិចវាថាក្មេងខ្លះខ្ញុំអាត្មាមានមិត្តភ័ក្ដិអាត្មាមានបងប្អូនដែលស្គាល់គ្នាបងស្រីខ្លះគាត់ក្មេងស្រីទេអាយុ7 8 10ប៉ុន្តែហេតុតែថាគ្នាដូចថាវាអាមនុស្សមានកណ្ដៅណាវាខុសពីម៉ែឪដល់ពេលរៀនសូត្របានច្រើនទៅគាត់ជឿឆ្អើសង្គមគាត់ចង់ចូលរួមគាត់ខ្នះខ្នែងចង់ដឹងចង់លើចឹងដល់ពេលសម្ពាធដែលមានដល់ផ្លូវចិត្តរបស់គាត់គឺម្ដាយគាត់ហ្នឹងឲ្យតែវាប់ឡើងហាឡើងឯងអានិយាយភាសាក្រំថ្ងៃទៅចេះដឹងអីរឿងគេហ្នឹងរឿងសង្គមរឿងអីហ្នឹងទៅលោកធ្វើអីហ្នឹងក្រុមគ្រួសារហ្នឹងដាក់សម្ពាធទៅលើកូនស្រីហ្នឹងមិនឲ្យចូលរួមក្នុងសង្គមទេអាល្ងងតែក្រុមគ្នាគាត់ហ្នឹងហើយគាត់យកភាពជាម៉ែជាឪរបស់គាត់មកជន់ក្បាលកូនឲ្យកូនហ្នឹងប
្រកាន់តិដ្ឋិតាមគាត់ហើយមិនឲ្យចូលរួមដោះស្រាយរឿងសង្គមនឹងផងដល់ពេលភាពចាក់ស្ដែងបញ្ហាកើតឡើងមនុស្សក្នុងសង្គមខ្មែរមិនទទួលបានការអប់រំត្រឹមត្រូវវិបត្តិផ្នែកតិដ្ឋិនាំឲ្យវិបត្តិផ្នែកគុណធម៌របស់មនុស្សខូខើអាក្រក់អាក្រៃអាត្មានិយមលុចិត្តលុប្រទេសក្បត់ចោលឧត្តមគតិគ្មានមនសការជាមនុស្សពេញទឹកពេញដីដល់ពេលវិបត្តិផ្នែកតិដ្ឋិនាំឲ្យវិបត្តិផ្នែកនយោបាយដល់ពេលមនុស្សដែលអត់គុណធម៌ទាំងឡាយហ្នឹងចូលទៅចាត់ចែងប្រទេសឃើញប្រទេសមានបញ្ហាទេធ្វើតាមអំពើចិត្តយកដល់ពេលវិបត្តិផ្នែកនយោបាយប្រទេសយើងជាដែនសវណ្ណភូមិមានទ្រព្យមានធនធានមានរ៉ែអីប៉ុណ្ណាក៏ដោយសេដ្ឋកិច្ចគឺត្រូវតែលំបាកហើយតែសេដ្ឋកិច្ចលំបាកហើយការសិក្សាអប់រំការបង្រៀនកូនចៅគឺចាប់តាមនោះទៀតតែសេដ្ឋកិច្ចលំបាកហើយណាតែរកស៊ីមិនស្រួលហើយស្អីទៀតតមកណាខ្វះលុយចាយដល់ពេលខ្វះលុយចាយមិនឈឺកាពះពវៀនចាប់ដើមណាដល់ពេលខ្វះលុយចាយមិនត្រូវធ្វើការហួសកម្លាំងតាមពិតទៅមនុស្សគេធ្វើការតែ7-8ម៉ោងឯងធ្វើការឡើងសិតក្បែរ24ម៉ោងហ្នឹងទាំងយប់ផងទាំងថ្ងៃផងដកតែពេលដេកនិងពេលស៊ីចេញគាត់មើលតើកាយវាទ្រាំទ្របអត់ប្រហែលឆ្នាំធ្វើការតែអញ្ចឹង10ឆ្នាំ20ឆ្នាំទ្រាំងើបលេងរួចអាយុត្រឹមមហាយលឹកសិតសិតចុចក្បាលជង្គង់យ៉ាងងើបណាបើចាស់យើងពេលដើមណាអាយុ80នៅដើរឡើងភ្នំនៅពេលយើងឥឡូវអាយុត្រឹម40ងើបម្ដងសិតច្រត់ជង្គង់ទៀតដូចស្អីប្រើកម្លាំងកាយខ្លាំងពេកខូចអស់ទៅរាងកាយហ្នឹងដូចយើងប្រើម៉ាស៊ីនបកខំគេប្រឆេះតែមួយថ្ងៃ7ម៉ោងអីតោះចឹងឯងប្រឆេះឡើង10ម៉ោងវាទ្រោមចឹងទៅកាពែពវៀនប្រមាត់សួតថ្លាមដល់ពេលអត់លុយទៅពេទ្យពេទ្យនោះអគុណធម៌មិនមានក្រសួងអីចាត់វិធានការត្រឹមត្រូវជួនកាលក៏ប្រឡំធ្វើពេទ្យអីចឹងទៅជួនកាលពេទ្យត្រឹមត្រូវដែរប៉ុន្តែអត់មានគុណធម៌ផ្លូវចិត្តអត់មានច្បាប់ណាដាក់សម្ពាធលុបថ្នាំប្រឡំអីចឹងមកយកលុយខុសតំណងទៅចេះតែវាមានរឿងច្រើនអយុត្តិធម៌គេយកទឹកយកដីអត់ការងារធ្វើរត់ចោលស្រុកហើយអាទាំងអស់ហ្នឹងណាជាហេតុនាំឲ្យយើងរស់នៅលំបាកទុកណាមួយថ្ងៃមួយថ្ងៃបើអង្គុយទៅសួរខ្ញុំឯងទុកអីអែអូអង្គុយរៀបរាប់ទៅទុកចេះទុកចុះម្នាក់ហ្នឹងបើអង្គុយបើជួបគ្នាអង្គុយទៅសេររៀបរាប់ទៅទុករបស់ខ្លួនហ្នឹងប្រហែលជាមួយកដាស់ប្រហែលជាមួយសភើមួយក្បាលបាទអាទាំងអស់ហ្នឹងអាទាំងអស់ហ្នឹងសួរការចេញពីកម្មដោយអាត្មាបានលើកឡើងថាយើងធ្វើកម្មពីអតីតបានជាយើងថ្ងៃហ្នឹងវាក្របានជាយើងសពថ្ងៃហ្នឹងគេចេះតែធ្វើបាបបានជាយើងសពថ្ងៃហ្នឹងគេចេះតែយកដីបានជាយើងសពថ្ងៃរស់នៅមិនជុំគ្នារត់ទៅធ្វើការកាជះគេស្រុកគេបានជាយើងសពថ្ងៃហ្នឹងចេះតែឆ្លួរគ្រួសារថាពិតមែនទេមិនមែនកើតចេញពីស្អីដែលបានរៀបរាប់ខាងដើមថាមកពីទង្វើកម្មយើងទេខ្មែរយើងត្រូវបានគេធ្វើបាបគេបៀតបៀនមិនឈប់ដោយសារមកពីយើងនឹងធ្វើស្អីទីដឹងពីមុនហ្នឹងអត់អញ្ចឹងទេអាទាំងអស់ហ្នឹងកើតចេញពីភាពល្ងើរបស់យើងឥឡូវនេះដែលយើងមិនព្រមកែប្រែទៅសោះហើយអានឹងអាចដោះបានណាអាប្រភេទដែលបានរៀបរាប់មិញនេះដែលកើតចេញអំពីភាពល្ងើរបស់យើងហើយរញច្រានកាយនឹងវាចារបស់យើងទៅធ្វើរឿងខុសឆ្គងនេះអាទាំងអស់ហ្នឹងអាចកែបានអាចកែបានអាចដោះបានគឺកែហេតុរបស់វាអញ្ចឹងបើញោមចង់បាត់ក្តីទុកក្នុងពេលឥឡូវណាទុកព្រោះក្រទុកព្រោះអត់លុយចាយទុកព្រោះគ្រួសារមិនសូវចុះសម្រុងគ្នាហើយតែអត់លុយចាយហើយគ្រួសារដល់មិនចុះសម្រុងគ្នាហើយតែអញ្ចឹងឯងញោមធម្មតាទេតែលុយចាយគ្រប់គ្រាន់ប្តីប្រពន្ធមើលមុខខ្ញុំចំទេឆ្លោះកូនឆ្លោះប្រពន្ធទុកព្រោះរឿងគ្រឿងបំពល់ក្នុងសង្គមស្រីស្រាលបែងពុកផឹកស្រាទៅម្ដាយលេងឆ្នោតទៅព្រោះចាប់លោភឃាតកម្មក្មេងជក់ថ្នាំយានអ្នកយកដីក៏យកដីទៅរកខុសរត់ត្រូវឃើញគេវាយទាត់ធាក់ធ្វើបាបអាទាំងអស់ហ្នឹងណាអាទាំងអស់ហ្នឹងដោយសរុបអាទាំងអស់មិញហ្នឹងថាវាកើតចេញអំពីភាពល្ងង់របស់យើងក្នុងពេលឥឡូវភាពល្ងង់របស់យើងក្នុងពេលឥឡូវហ្នឹងវារុញច្រានឲ្យយើងទាំងឡាយហ្នឹងគេផងយើងផងចូលរួមមានតិចម្នាក់ហ្នឹងធ្វើរឿងខុសទៅវាកើតជារឿងចលាចលនាំទុកក្នុងសង្គមនឹងទៅហើយអានឹងអាចកែបានណាអានឹងអាចកែបានបើត្រូវការលុបបំបត្តិវាលុបហែទៅ
នេះដូចដូចក្នុងពេលឡើយនឹងចាត់ទុកថាជាការលុបហេតុមួយដែលអាត្មាខំនិយាយពីយល់ញោមឲ្យស្គាល់ពីខុសពីត្រូវនោះប្រសិនបើយើងជាយាមធ្វើរឿងនឹងទាំងអស់គ្នាទៅកែប្រែតតិកូនខ្មែរយើងឲ្យវាភ្លឺស្វាងជាងនឹងតិចទៅវាចេះតែស្វាងស្វាងទៅគ្រប់យ៉ាងវាចម្រើនតាមនឹងมันអាចប្តេកផ្ដួលថាមកពីកម្មរបស់យើងទៅកម្ពុជានឹងពីមុនវាកម្មនឹងធ្វើស្អីតិចទៀតវាជាអានឹងជារឿងកុហកទេហើយទីថាព្រះសម្ដែងយ៉ាងចង់យើងកាន់ពុទ្ធសាសនាទៅជឿលើកម្មផលទុកដែលយើងបានមកឥឡូវនេះដីសារយើងធ្វើស្អីពីមុននោះដល់ពីគេយកដីអូមកពីយើងពីដើមយកដីគេតែដឹងយ៉ាងហ្នឹងដល់ពេលយើងកើតរោគកាពះពវៀនមកពី5គីមីអូពីដើមមកពីយើងដាក់គ្រឿងពុលគេដឹងចេះគិតហើយដល់ពេលអត់លុយចាយដីសារសេដ្ឋកិច្ចធ្លាក់ចុះនោះអូពីដើមមកពីយើងនោះលួចទ្រពគេតែដឹងគួយតែគិតចឹងដល់ពេលគេវាយគេទាត់ធាក់រកខុសរកត្រូវឃើញមកពីដើមនោះយើងធ្វើបាបគេតែដឹងវាទៅតែផ្លូវនោះដល់ពេលទៅផ្លូវនោះមានដីដួលអូធ្វើម៉េចអាណាទៅឈ្នះកលាំងកម្មចឹងបាច់ទេតែដល់ពេលវេលាវាជាប់ខ្លួនវាអត់ទេណាតាហ៊ានគិតទៅចឹងឲ្យញោមមុខជាទុកមកជីវិតក្នុងប្រទេសខ្មែរតកូនតចៅតាំងពីសម័យកមកទាស់ឥឡូវព្រោះតែរឿងគិតចឹងហើយហើយសួរថាថ្ងៃណាបើអស់បើទុកនឹងការទេវកម្មមិនក៏វាប្រមអស់ហើយចឹងមិនក៏តកូនតចៅជួបទៅចឹងដូនតាពីមុនអ្នកធ្វើកម្មមិនក៏ទុកអញដល់អញឥឡូវថាមិនមែនទេមកពីកំណត់ជើងនឹងវាធ្វើឲ្យយើងងងវាធ្វើឲ្យយើងចាប់ចឹងអាមច្ឆាតធិរបស់យើងការយល់ខុសរបស់យើងនឹងឲ្យជាប្រភពនៃទុកយើងអាចកែវាបានយើងអាចលុបវាបានបើចាប់ពីពេលឥឡូវនេះទៅញោមបាញ់ញោមនៅតែមានរំថាងខ្ញុំកណាចាស់ហើយដូចកូនហើយទៅចូលរឿងអីរឿងសង្គមទៅដឹងលើអីរឿងសង្គមចាស់ហើយហ្នឹងអាបើញោមគិតចឹងណាដល់ពេលចំនួនមកប្រហែលអាយុប្រហែលអាត្មាហ្នឹងក៏គិតចឹងទៅទេអញដូចនៅក្មេងដែរដូចមិនធន់គួរឲ្យចូលរួមហ្នឹងទេចាំចេះចាំចុះសិនអាដល់ពេលអាក្មេងជាងហ្នឹងទេវាថាឯងក្មេងអាណាគេឲ្យទៅលុបវរឿងហ្នឹងដឹងតែពេលរៀនទៅដល់ពេលអាតូចតូចធ្វើអីមិនកើតអាចំទាវស្ទងល្មមល្មមហ្នឹងវាថាវាកំពុងរៀនត្រូវលុបអីរឿងចឹងដល់ពេលវ័យអាយុត្រឹម30ត្រឹមអីគេថាពេលវ័យហ្នឹងក៏វ័យកំពុងរកស៊ីវ័យកំពុងកសាងអនាគតទៅលុបអីរឿងហ្នឹងចាំរកស៊ីសិនណាដល់ពេលរកស៊ីបានវាត្រូវវ័យលុបប្រពន្ធកូនដល់ពេលរឿងជ្រុលតិចវ័យចាស់ទៀតអ្នកខ្លះយល់ថាខ្ញុំកណាជាលោកអីចឹងទៅលុបអីរឿងចឹងសិស្សសាលាគេថាគេសិស្សសាលាចាស់ចូលវត្តគេថាគេចាស់ចូលវត្តទៅលុបអីបាញោមនៅតែមានអារម្មណ៍យ៉ាងបែងចែកគ្នាជាពួកជាគណៈទៅអញ្ចឹងហើយអត់មានអារម្មណ៍ថាឯងរឿងរបស់សង្គមអ្នកណាក៏ត្រូវចូលរួមដែរប៉ប៉ាណាក៏ដោយបាញោមមិនចូលរួមកែប្រែមិនចូលរួមខ្វល់ពីពេលឥឡូវហ្នឹងទេរឿងទុកដែលបានរៀបរាប់មកវិញណាការទៅលើផ្លូវកាយហ្នឹងគ្មានថ្ងៃចប់គ្មានហើយហើយទេมันអាចសុកសុកសត្វទៅលុបទៅឯងបានទេมันអាចសុកសុកសត្វទៅលុបទៅឯងបាត់ទៅឯងបានទេឥឡូវអាត្មាឧបមាស្ដាប់ហេតុដូចបានវាមិនលុបទៅឯងវាបាត់ទៅឯងឧទោថាភាពល្ងងរបស់ញោមនេះពេលដែលខ្ញុំច្រាស់ច្រមស្អីមួយតាមមុខវាំងណាខ្ញុំយកសម្រាមហ្នឹងស៊ីតាណាចោលតាណាឥឡូវកុំនិយាយមុខវាំងតែផ្ទះខ្ញុំចុះភាពល្ងងណាដែលមិនស្គាល់វិធីសាងក្តីសុខបែបអនាម័យឲ្យខ្លួនឯងស៊ីតាណាបោះតាហ្នឹងខាក់ស្ដោះតាណាឥឡូវបើខ្ញុំបោះមួយអាមួយទៀតបោះដែរអាពីរទៀតបោះដែរអា3 4នាក់បោះទៅវាទៅជាកពុកមួយដល់ពេលទៅជាកពុកមួយហើយអាផ្សេងផ្សេងទៀតអាណាមកពីចម្ងាយមកដល់កន្លែងហ្នឹងវាស្គាល់ថាឯងកន្លែងហ្នឹងកន្លែងគេបោះតាពីដើមវាស្អាតវាមិនវាសម្គាល់ថាវាមិនគួរបោះទេប៉ុន្តែឥឡូវបើឃើញគេបោះសម្រាមហ្នឹងអាចបោះដែរទៅមិនចឹងវិទាញបានអាចិតចង់បោះនោះដល់ពេលបានជាកំណត់សម្រាមអាណាក៏បោះអាណាក៏បោះមានខ្មោចឆ្កែខ្មោចឆ្មាមានសាក់ស្អប់ស្អីងាប់គេរោនឹកទៀតអូកន្លែងនឹងកន្លែងបោះទៅបោះទៀតណាចង់ជុះចង់នោមអីទៅទៅនោមទៅនោះទៅអាអ្នកចង់នោមក៏នោមទៅនោះអាអ្នកចង់ខាក់ក៏បែទៅរកទៅនោះអាអ្នកចង់ចោលរបស់ស្អុយក៏ទៅទៅនោះដល់ពេលរួមគ្នាទៅជាកំណោស្អុយមួយហើយពេលនោះទាញបានរុយនោះសុចអារុយអាសុចក៏វាសម្គាល់អាគួរតពងតនឹងគួរតបកាសបុកនៅតនឹង
ឥឡូវបើដំណើរនឹងវានៅតែអញ្ចឹងសួរថាកំពុកសម្រានវាជាប់អត់អាភាពស្អុយវាជាប់អត់អត់ទេវាមានតែទាញចូលមែនអត់វាមានតែទាញចូលហើយទាញចូលតែមួយទាញមួយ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 យ៉ាងម៉េចដូចម៉េចដល់ពេលញោមស្ទីញអ្នកញោមបោះអញ្ចឹងអាកូនវាមើលទៅអើម៉ែបោះទៅណាបោះទៅណាដែរវាទាញអាទី3ដល់ពេលបោះច្រើនទៅវាទាញអាអ្នកបោះចោលសាក់សពខ្មោចវាទាញអាអ្នកបោះចោលសាក់សពឆ្កែវាអ្នកអាទាញបោះវាទាញអាអ្នកចង់ជុះចង់ខាក់ចង់ស្ដោះវាទាញតតគ្នាទីបំផុតទៅវាទាញនឹងរុយទាញនឹងសោកទាញនឹងអីមកវាទៅជាកន្លែងនោះស្អុយទៅស្អុយទៅជ្រាំទៅជ្រាំទៅគ្មាននរណាសម្អាតសួរថាដំណើរនឹងចប់អត់ដំណើរនឹងចប់អត់បើសិនបើយើងមិនកែវាទៅណាយើងមិនកែយើងមិនលុបវាទៅសួរដំណើរនឹងចប់អត់អត់ចប់ទេរបៀបអញ្ចឹងបើយើងមានមច្ឆាតែបើយើងមានការយល់ខុសថាមិនត្រូវលវលចូលរួមក្នុងសង្គមទេរឿងទុកទាំងឡាយដែលកើតក្នុងប្រទេសខ្មែរដោយភាពអយុត្តិធម៌គេយកដីនោះអត់ចេះចប់ទេអត់ចេះចប់ទេខ្ញុំចេះតែទៅហើយទៅទៀតទៅហើយទៅទៀតទៅហើយទៅទៀតអត់ចេះចប់អត់ចេះហើយទេអញ្ចឹងខ្ញុំអាទាំងអស់ហ្នឹងហេតុតែបានវាមិនចេះចប់ព្រោះប្រភពរបស់វាយើងមិនបានកែទេយើងមិនបានកែទេប៉ុន្តែប្រសិនបើក្តីទុកឯណាដែលកើតចេញអំពីកម្មដែលអាត្មាបាននិយាយខាងដើមវាអាចនឹងអស់ទៅប្រសិនបើអស់អត្តពលរបស់វាអញ្ចឹងបើវាអាចនឹងអស់ទៅប្រសិនបើអស់អត្តពលរបស់វាទៅវាអាចនឹងអស់ទៅព្រោះក្តីទុកទាំងអស់នោះវាគ្រាន់តែជាផលរបស់កម្មចាស់ដែលវាបន្សល់មកដែលយើងធ្លាប់ធ្វើពីមុនណាដល់ពេលការកើតអត្តភាពក្នុងពេលឥឡូវនឹងចាប់ទុកថាអត្តភាពនេះសម្រាប់សោយផលកម្មពីអតីតប៉ុន្តែក្តីទុកទាំងឡាយណាដែលកើតចេញពីការប្រកបក្នុងពេលឥឡូវវាមិនបាត់ទេព្រោះប្រភពរបស់វានៅគូក្បាលរបស់យើងនេះយើងមិនប្រងកែវាសោះយើងមានតែដាក់ថែមអញ្ចឹងវាចេះចប់ទេដូចកំណោសម្រាមមួយអញ្ចឹងដែលវាធំហើយយើងមិនប្រមមានកំណត់ថាញ់ត្រូវទៅលុបវាអញ្ចឹងសួរវាចេះចប់អត់វាចេះចប់ទេវាចេះតែទាញចូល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 ទាញនេះទាញទុកទាញនេះទាញទុកវាធំទៅធំទៅរហូតដល់កំណោសម្រាមនោះចាប់ពីភូមិមួយទៅភូមិមួយរហូតដល់ពេញផែនដីអត់ចេះចប់ទេរឿងស្រុកខ្មែរដែលគេចេះតែធ្វើបាបធ្វើអីហ្នឹងខ្ញុំมันអាចអស់ទៅដោយសំអាងត្រង់ថាបើយើងសោយកម្មឲ្យអស់ហើយវាមុខជាអស់ហើយថ្ងៃក្រោយទៅវាជាដូចវិខ្មែរកម្មហើយពូជាអញ្ចឹងអត់អញ្ចឹងទេខ្ញុំក្តីទុកដែលកើតទៅតាមផ្លូវកាយប្រភេទពួកនេះយើងអាចកែបានយើងអាចលុបបានហើយបើញោមមិនចូលរួមក្នុងពេលឥឡូវនេះទៅឲ្យតែមានអារម្មណ៍ថាប្រទេសនេះមិនប្រទេសរបស់អញទេអញមិនត្រូវចូលរួមទេអញមិនជាប់ឈាមហិចឲ្យតែគ្មានកំណត់បែបហ្នឹងខ្ញុំនងឲ្យជាប្រភពនៃទុកព្រោះក្តីទុកទាំងឡាយដែលកើតឡើងពីការបៀតបៀនពីអីអីជាដើមហ្នឹងវាកើតចេញពីការសាងរបស់យើងនេះហើយយើងនៅមានជីវិតនៅឡើយយើងអាចកែវិញបានចុះបើយើងមិនកែផងសួរថាវាអស់ទៅឯងយ៉ាងម៉េចដោយកំណោសម្រាមមួយចឹងដែលយើងមិនព្រមកើតវាចេញចឹងសួរថាវាអស់វាអស់ភាពស្អុយហ្មងវាមានតែទាញចូលមែនទេទាញហើយទាញទាញហើយទៀតដូចបានលើកមិញចឹងនៅក្នុងពេលនេះអាត្មាមិនទាន់បាននិយាយពីក្តីទុកដែលកើតចេញអំពីផ្លូវចិត្តទេអត់ទាន់និយាយពីរឿងក្តីទុកដែលកើតទៅតាមរយៈផ្លូវចិត្តទេគ្រាន់តែនិយាយអំពីក្តីទុកដែលកើតទៅតាមរយៈផ្លូវកាយពីរធំធំទី1ក្តីទុកដែលកើតទៅតាមផ្លូវកាយមកអំពីឥទ្ធិពលរបស់កម្មចាស់ដូចជារោគដូចជាគ្រោះថ្នាក់ដូចជាមានគ្រោះអីណាមួយដែលយើងរស់នៅប្រយ័ត្នអស់យ៉ាងហ្នឹងណាដែលយើងការពារអស់យ៉ាងប្រយ័ត្នអស់យ៉ាងរស់នៅសំប្រកបអស់យ៉ាងហ្នឹងនៅតែមានរឿងតតាបានដល់ពេលវេលាជិះមិនរួចអាហ្នឹងក៏មិនដឹងធ្វើម៉េចយើងផងគេភើងណាមើលឃើញអាហ្នឹងទុកវាម្ដងចុះគាត់ទៅរស់នៅប្រចាំប្រកម្មគោលការណ៍ថាអញត្រូវតែប្រយ័ត្នអញត្រូវតែអនាម័យអញត្រូវតែឆ្លាតអញត្រូវតែឆ្លៀសហើយត្រង់កម្មឲ្យផលយ៉ាងម៉េចណាតែដឹងគេផងយើងផងអញ្ចឹងតែវាត្រូវងប់គឺងប់ហ่ะយើងអាចនិយាយអញ្ចឹងប៉ណ្ណក្តីទុកមួយប្រភេទទៀតដែលច្រើនជាងអាមិញទៀតអត់លុយចាយកើតរោគកើតគេបៀតបៀនខ្វះលំនៅរត់ចោលស្រុកគេយកអធិបតីរបស់ខ្លួនដឹងតែពេលយកដឹងតែពេលស្រែកអត់តាក់ទងរឿងកម្មចាស់ទេអត់ទេ
គឺមកពីយើងឥឡូវនឹងតបងអាកំណត់ជាដើមថាអញមិនជាប់ដោយសង្គមជាដើមនេះអានោះហើយខ្មែរយើងខ្វះមូលដ្ឋានក្នុងការពិចារណាណាបើគាត់ចូលទៅស្ដាប់នរណានិយាយពីខុសពីត្រូវអីមួយណាគាត់រកការគាត់ចិត្តពីខាងដើមទៅសិនដល់ពេលយើងខ្មែរយើងគឺពិបាកនិយាយគ្នាមកអាពិបាកនិយាយគ្នានឹងដែលធ្វើឲ្យយើងវាចេះតែងឹតទៅងឹតទៅអ្នកបំពុលក៏ច្រើនអីក៏ច្រើនអ្នកចូលរួមបំពុលទៅក៏វានាំទៅខាងនេះបន្តិចខាងនោះបន្តិចខាងនេះបន្តិចខាងនោះទៅបែកគ្នាចាប់ចាយទៅរកខុសរកត្រូវមិនឃើញទីបំផុតទៅយើងមិនអាចជួយប្រទេសបានយ៉ាងម៉េចហើយក៏រួមទុកគ្នាទៅក៏នាំគ្នារួមទុកទាំងអស់គ្នាទៅសោយទុកអស់គ្នាទៅអញ្ចឹងណាជួបគ្នាម្ដងម្ដងគួយទៅអូយទុកហាទុកនេះទុកនោះបញ្ហានេះបញ្ហានោះឲ្យទៅជួបនេះដល់ឈឺក្បាលស្ពឹកមករៀបរាប់យើងពីដើមចេះយើងចុះយើងចេះយើងចុះរកផ្លូវចេញមិនឃើញមិនដឹងថាទៅចេញតាមផ្លូវណាអាហ្នឹងមកពីការមិនចូលរួមមកពីការមិនព្រមចូលរួមនេះទៅអង្គុយរំពឹងថាថ្ងៃណាមួយគង់ទៅទុកអស់ទៅទេយើងធ្វើបាបអីណោយើងធ្វើបាបអីណោអូឲ្យតែគិតបែបហ្នឹងឲ្យចប់ហើយខ្ញុំឲ្យតែគិតបែបហ្នឹងឲ្យចប់ហើយខ្ញុំឥឡូវបាយមកញោមអ្នកមើលបន្តិចញោមអ្នកចូលរួមមើលខ្ញុំអាចសួរដល់បានអាអាត្មាបន្ទាប់ពីអាត្មាឈប់និយាយអ្វីដែលអាត្មាចង់និយាយអាត្មានឹងឲ្យញោមសួរញោមអាចសួរបានញោមចាំមានពេលក្រោយទៀតអាត្មានឹងឡាយលើក្រោយទៀតនឹងនិយាយអំពីក្តីទុកប្រភពនៃក្តីទុកហើយនឹងវិធីក្នុងការបំបត្តិនៅក្នុងពេលនេះនិយាយអំពីវិធីដោះស្រាយទុកតើវិធីដោះស្រាយទុកគឺទុកដែលកើតចេញពីការធ្វើរបស់យើងឥឡូវហ្នឹងតើត្រូវដោះទុកយ៉ាងម៉េចរត់ទៅរកប្រពន្ធបធរប្រសងថ្វាយអង្គមបនស្រន់សុំឬរងចាំទេវតាឬរងចាំវិអស់ឲ្យទៅឯងហ្នឹងឯងជាវិធីដោះស្រាយថាមិនមែននេះខុសទាំងស្រុងបើទោះជាប្រពន្ធគង់នៅក៏ដោយខ្ញុំព្រះអង្គមិនអាចជួយយើងបានទេមិនអាចជួយយើងបានទេអារឿងទុកដែលអាត្មាបាននិយាយថាកើតចេញពីសង្គមនេះវិធីដោះស្រាយយ៉ាងនេះគឺមានតែខ្លួនញោមម្នាក់រៀងខ្លួនសម្លឹងរកប្រភពរបស់វាហើយចូលរួមធ្វើចូលរួមលុបបំបាត់វាតែម្ដងបើយើងប្តេកផ្ដួលយើងប្រដែតប្រដោយហើយយើងទៅរំពឹងបនស្រន់ស្អីមួយគឺដាច់ខាតមិនអាចទេដឹងតែទុកមកជីវិតព្រោះទុកទាំងអស់នេះកើតចេញពីការធ្វើឥឡូវហើយចុះបើកើតចេញពីការធ្វើឥឡូវយើងត្រូវតែលុបវាឥឡូវមិនអាចទៅរួចហើយបើញោមរស់នៅលំបាករស់នៅគ្មានឱកាសពេលវេលាគ្រប់គ្រាន់រស់នៅដឹងតែមានរោគអោបទៅជាមួយរស់នៅជាពាក់លុយគេគេទាវន់កោះតើពេលណាទៅអាចបំពេញបុណ្យកុសលបំពេញបារមីជាទានសិលសមាធិអប់រំចិត្តទៅវិបស្សនាទៅអីចឹងគឺថាវាអត់ទៀតវារត់ទៅយ៉ាប់ទៅយ៉ាប់ទៅយ៉ាប់ទៅចឹងខ្ញុំយល់ហើយបើទោះជា3មេរៀនរបស់ប្រពន្ធនឹងល្អអស់យ៉ាងតែចាស់ចောင်းប៉ុណ្ណាដល់ពេលមកដាក់ស្រុកខ្មែរយើងខ្មែរយើងក៏តែមានក៏តែរឿងកើតរោគកើតគឺក៏តែរឿងឈឺចាប់អីចឹងចឹងពួកគាត់ទទួលយកបានទេតោះតើកាយកលៃនឹងសិនបានវាចេះតែកើងហើយកើងទៀតខ្ញុំយល់ហើយខ្ញុំបាទថារឿងដែលត្រូវដោះស្រាយដំបូងមិនមែនរឿងមែនរឿងសាសនាទេគឺរឿងសង្គមតោះតើរឿងសង្គមនឹងបានស្រួលសិនបានសាសនានឹងវាអាចថាវារយចតុរងរឿងតាមនឹងដែរវាអញ្ចឹងណាខ្ញុំអ្នកចូលរួមមើលខ្ញុំអាចសួរនាំបានលោកចាស់ដែលចូលរួមមើលសួរនាំបានឥឡូវខ្ញុំកណាគិតថានិយាយប៉ុណ្ណឹងចុះនិយាយថាសរុបចង់បង្ហើយក្រោយថាទុកប្រភេទពួកខ្លះណាការចេញអំពីកាមែនដល់ពេលវេលារបស់វាឲ្យมันអាចបដិសេធបានទេត្រូវតែទទួលអានឹងដល់ធ្វើម៉េចពូសัตว์លោកវាកើតមកចាំតែទទួលទុកងើយប៉ុន្តែទុកមកប្រភេទទៀតដែលវាច្រើនជាងអមិញមហាសែនច្រើនកើតចេញពីយើងទេហើយយើងអាចលុបវាបានចាប់ពីពេលឥឡូវនេះទៅมันត្រូវប្តេជ្ញាផ្ដួលរងចាំស្អីចាំអីហ្នឹងជាការយល់ខុសហើយជាការយល់ខុសហើយដោយទុកកើតចេញពីហាគីមីអញ្ចឹងទៅទិញតាណាក៏មានតែគីមីទៅពេទ្យមិនយកចិត្តទុកដាក់មាននៅលក់ឆ្នាំបន្លំសកៅឧធរណាពេទ្យខ្លះទេអាទាំងអស់ហ្នឹងសម្រាប់ទៅបន្តកម្មថ្ងៃយូរទៅវាគង់តែផុតទៅហើយ
ដូចគេយកដីយកទឹកអីចឹងគេប្លន់ដីប្លន់អីចឹងមិនចង់ឲ្យវាអស់ទៅឯងចឹងហ៎សុកសុកដល់ពេលវេលាវាឯងឯងចឹងវាអត់អាចទេអត់អាចអានឹងជាការយល់ខុសបោះខ្លួនឯងនិយាយយ៉ាងខ្លីត្រូវចូលរួមរឿងសង្គមហ្នឹងទាំងលោកទាំងកុហកបើមិនចឹងទេទុកទាំងអស់គ្នាអញោមអាចចូលរួមសាក់សួរបានញោមអាចចូលរួមសាក់សួរបានគាត់ថាមានលក្ខខណ្ឌញោមសួរណាដែលវាស្តៀងស្តៀងនឹងការនិយាយរបស់អាត្មាអញ្ចឹងឲ្យវាជាប់គ្នាបន្តិចទៅល្អឬថាសួរសំណួរដែលវាមានប្រយោជន៍សម្រាប់អ្នកស្ដាប់បើញោមសួរដូចរឿងញោមគាត់ទៅសួរថាដូចគុណបោសធ្វើវាអីវិញបោសកើតចេញពីណាអញ្ចឹងជួបសម្ដេចសង់ជួនណាតប៉ណ្ណាប៉ណ្ណៃធន់នឹងកពីកកខ្វះអីសួរណាទៅសួររឿងបោសកើតចេញពីណាអញ្ចឹងនោះតារោណឹកសួរមកហ្នឹងវាជាចងល់ដែរប៉ុន្តែចងល់ហ្នឹងវានាំមកធ្ងន់ក្បាលនេះទៅឆ្ងល់ទេណាប្រច័នព្រះតិនអាណាកើតមុនកើតក្រោយធោចឹងវាធ្ងន់តើក្បាលវារោប្រយោជន៍អីមិនឃើញទេមិនគួរសួរទេមើលអាត្មាមើលសំរួលសិនមិនឃើញញោមគាត់ខមមិនស្អីទេកុំបោកពេកបើខ្លាំងគេមកហើយបើខ្លាំងតែមកឯកើតឈួតអីនោះញោមខ្លាំងឯអាត្មាកំពុងនិយាយបញ្យលញោមឯងនោះណាញោមឯងវាកើតរោគស្អីវិញមកចេះនិយាយទៅនៅឃើញថានិយាយទៅបើមិនបានជាពលឺអីវាណាស់ណានឹងរឿងសង្គមវាក៏បានជាគំនិតខ្លះពួកក្នុងនាមជាលោកហើយជាពុទ្ធសាសនិកអញ្ចឹងណាបើមិនដឹងថាញោមស្ដាប់ទៅញោមជាមនុស្សបែបម៉េចហ្នឹងអាត្មានិយាយដើម្បីខ្មែរតាវាលែងតែញោមឯងហ្នឹងវាមិនមែនខ្មែរនេះញោមស្អីញោមចង្កួតយកមួយនេះស្អីភេរាចោមស្អីនោះមានបោកមិនញោមមើលភាពចាក់ស្ដាយមិនបោកវិញមកគេហៅថាបោកមីកូនល្ងើថ្នាក់នោះនិយាយស្គាល់ពីកម្មពិផលហ្នឹងណានិយាយញោមឯងស្ដាប់នោះហើយលោកគេជន់ក្បាលញោមឯងរស់នៅថ្ងៃស្រួលតែពួកគេជន់ក្បាលងើករួចនេះនេះភេរាស្អីនេះដាក់លេខដាក់អីចង្កួតយកនេះគេបើថារស់នៅដេកលើកំណោមាសប្រាក់វាមិនដឹងធ្វើម៉េចប៉ុន្តែបើថារស់នៅមានបញ្ហាកំពុងនិយាយបាត់ភ្លឺនោះណាទៅបោកស្អីមិនទៅហៅថាបោកនោះដល់ងង10គត់ចឹងមកគេចេះតែជន់ក្បាលយើងក៏ចាស់ក្បាលហើយយើងសួរយើងរៀនមើលគេមើលឯងចឹងណាស្ដាប់គេស្ដាប់ឯងចឹងផងបាទអញ្ចឹងឯងកំណើតនឹងគេជន់មុខទេនោះស្អីមកភេរានោះមិនប្រឹងបកកសង្គ្រាមស្អីមិនទេមកមកមានកម្លាំងអីទៅបកកសង្គ្រាមមួយខ្ញុំឯងនោះគាត់និយាយឲ្យដឹងងង10គត់ចិត្តងប់ទៅវិញខ្ញុំស្ដាប់គេទៅខ្ញុំឯងខ្លាំងទៅប្រាសាទព្រះវិហារនោះទៅកាន់កភ្លើងការពារដែនដីនោះមើលបាញ់មុតដំឆេះទៅនោះនេះសាដាក់លេខទូរស័ព្ទមើលដូចកាឡាបដាល់មកចុះទោះតែនិយាយអីបាក់ស្ដាប់និយាយឲ្យយល់វិខុសពីត្រូវរឿងកម្មផលស្ដាប់អីមិនបានតែយួនទៅដឹងថាប្រឡំធ្វើខ្មែរជាចូលកោទៅបើពូជនឹងវាចង់ផ្លាញខ្មែរស្ដាប់ផងវាគ្មានទៅគិតខុសត្រូវអីកូនចៅទៅហោដឹងតាញោមស្អីនេះញោមស្អីហេរាស្គួតយកនេះឥឡូវបាច់ដបុលឯងទៅសៃប្រសាទមកចុះញោមអាចសួរនោមបានញោមអាចសួរនោមបានអាម៉ាក៏ថាឲ្យគាត់ខ្លះទៅព្រោះវាយ៉ាប់ពេកខ្លះយ៉ាងដូចឡាយឯមុនឡាយតែមួយញោម3នាក់ឡាយនៅស្ទីតយូម្នាក់នោះចូលទៅសួរទៅសៃប្រសាទបានជាកាយសោះវាអត់គិតដល់ប្រយោជន៍រួមណាបើសិនបើពិតជាស្រឡាញ់ប្រទេសជាតិអីយ៉ាងយើងស្រឡឹងមើលថាទង្វើស្អីក៏ដោយណាធ្វើក៏ដោយបើសិនបើការធ្វើរបស់អ្នកនោះមកពីខាងណាក៏ដោយវាប្រយោជន៍ដើម្បីដោះស្រាយរឿងជាតិនោះវាជាប្រយោជន៍រួមណា
បើថាបានត្រេកអបានអីទៅក៏នៅស្ងៀមកុំដល់ការរំខានអញ្ចឹងណាឲ្យក្តីគេរូបថាអីគេគ្រប់គ្នាគេកំពុងស្ដាប់អញខ្ជិលចូលចូលគឺមិនអីមានប្រយោជន៍អីទេវាអត់គិតអញ្ចឹងវាគិតទៅរឿងបរិស័កមែនណាស់ចង់ឡើងសាច់ដុំក៏ឡើងទៅវិញយកអញខ្លាំងមិនទៅដេកដាល់ហោះជាទៅទៅប៉ុណ្ណាជាមួយឡានកង10កិនអញមកកិនអញមកអញខ្លាំងណាស់ញ៉រណាប៉ុណ្ណាចេញបានបើមិនយកឲ្យទៅការពារព្រំដែននោះគេអាសាបាញ់គ្នាអញ្ចឹងទៅនោះមកគេតែគេបាញ់ចំកណ្ដាលក្បាលឲ្យមុនមុតទេអានឹងចាំមករោគអ្នកបច្ចេកថ្មីទៀតវាក៏យ៉ាប់យ៉ាប់ថ្នាក់នោះប្រភេទមនុស្សពួកមនុស្សអញ្ចឹងឯងមនុស្សកោតែញោមជួនកាលគេគ្រាន់ធ្វើឲ្យយើងខូចអារម្មណ៍អញ្ចឹងណាចូលខមមិនទៅឲ្យគេខូចអារម្មណ៍ឲ្យគេកើតច្បល់ក្នុងផ្លូវចិត្តហ្នឹងទៅមិនបានមើលមិនបានស្ដាប់អីតទៅការងារគ្នាតែប៉ុណ្ណោះនឹងការគេជួក្បាលមកធ្វើអញ្ចឹងមានដល់ចំអញ្ចឹងក៏មានដែរទាំងរៃក៏បាក់ផ្សាអញ្ចឹងញោមអាចសួរនោមបានអាត្មាមើលក៏មិនញោមតិចយប់មិញកណាអីចេះកណាយល់សពឯងអូយល់សពពីផ្សេងអញ្ចឹងទេសពអាសពនេះតែទាំងពួកឯងឃើញលេខឃើញតែលេខ1ហើយដល់ពេលថ្ងៃខ្ញុំកណាគ្រោះថ្នាក់ចរាចរណ៍អានឹងជិះគ្រោះអីដែររបស់អាត្មាទៅយល់អីរឿងយល់សពរបស់ញោមតាមពិតទៅណាញោមរឿងការយល់សពអាត្មានិយាយតិចចុះឲ្យញោមដឹងថាហេតុដែលនាំឲ្យយល់សពវាមាន4យ៉ាងទី1កើតចេញអំពីការសន្សំអារម្មណ៍នឹងវាខុសទៅនៅវាថាថ្ងៃនឹងញោមរំភើបពេកថ្ងៃ Happy Birthday របស់ញោមអញ្ចឹងណាឬថាថ្ងៃនឹងញោមដើរទៅឃើញគេឃើញគ្រោះថ្នាក់ឃើញឡានបុកឃើញឃាតកម្មអីយ៉ាងទៅវាយើងវាមិនដែរទទួលអារម្មណ៍បែបនោះដល់ពេលចាប់យកអារម្មណ៍បែបនោះម្ដងទៅវាដកវាផ្លែកពេកចាំនិយាយថាថ្ងៃនឹងទទួលអារម្មណ៍ផ្លែកពេកដល់ពេលអាការទទួលអារម្មណ៍ផ្លែកពេកហ្នឹងដល់ពេលយើងដេកលក់ទៅវាសើររើឡើងវិញអាពូនហ្នឹងអញ្ចឹងញោមដូចញោមស៊ីអីដូចញោមស៊ីចំណីខុសទៅនោះអញ្ចឹងណារត់ដឹងយើងស៊ីបាយស៊ីទឹកដល់ពេលដេកដេកហើយតែដល់ពេលថ្ងៃនឹងយើងស៊ីអីខុសទៅនោះដល់ពេលដេកហើយមិនវិញអាហារហ្នឹងវារើកោសាថ្មីដេញលក់ទេចុកពោះបកាច់ងើបទាំងកដាលយប់របៀបអញ្ចឹងផ្លូវចិត្តនោះក៏អញ្ចឹងដែរបើថាវាសោយអារម្មណ៍តាមភ្នែកតាមតាជាធម្មតាប្រកបដីរបស់យើងអត់អីទេវាមានការយល់សពទេតែប្រសិនបើយើងទទួលយកអារម្មណ៍ណាមួយដែលវាដកខ្លាំងពេកសញ្ញាធ្វើការក្នុងរឿងនឹងរឿយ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 ដដែលពេកដូចយើងឃើញឡានបុកមនុស្សដាច់ក្បាលយើងមិនដាច់ឃើញផ្ទាល់ភ្នែកនោះដល់ពេលយើងវាដកវានៅតែសម័យនៅតែដកនៅតែសម័យចាំមើលយប់ឡើងទៀតអាហ្នឹងមូលហេតុមកអំពីការសន្សំអារម្មណ៍នឹងវាខុសតើនៅនឹងមូលហេតុទី1ណាអត់ជាអត់មានជាប្រយោជន៍ស្អីទេអត់មានហេតុគ្រោះអាក្រក់ហេតុកាចសេរីសួស្តីក្នុងរឿងទេគឺវាជារឿងតពីតពីអត់បានការអញ្ចឹងណានឹងមកប្រភេទមកប្រភេទទៀតការចេញអំពីធាតុកម្រើកនិយាយស្រួលស្ដាប់ធាតុកម្រើកគឺស្អីចង់និយាយថារឿងកាយខុសប្រក្រតីថ្ងៃហ្នឹងមានបញ្ហាតកតងរឿងតកតងរឿងថាស៊ីទឹកស៊ីអាហារឯខុសតើនៅណាញោមហូបជាតិស្ករច្រើនពេកដូចហ្នឹងខ្ញុំផឹកភេសជ្ជៈ3 4កំប៉ុងសាច់ជាតិផ្អែមហ្នឹងដល់ពេលយើងដេកយប់ឡើងទៅរឿងកាយហ្នឹងវាខុសប្រក្រតីនេះវាញ័របេះដូងចឹងដល់ពេលបេះដូងវាមានបញ្ហាវាក្លុកទៅពោះពូចិត្តវាស្រ័យបេះដូងវាអាចនឹងចូលកាន់ភវាងបានលុះតែបេះដូងដំណើរការប្រក្រតីដល់ពេលបេះដូងមានបញ្ហាដល់ពេលញោមវារន់ដល់ពេលវារន់ចិត្តនឹងវាចាប់ដើមប្រសេកប្រសាទមកវិញដូចក្របគ្រោះមួយដែលយ៉ាងដាក់លើស្បែកស្គរចឹងហ្នឹងរងខុសមួយពីគេនៃកាយមួយ
ដល់ពេលយើងយកដៃទៅគោះស្បែកស្គរគ្រាប់គ្រាប់ព្រោះគើដែរគើដូចគ្នាអញ្ចឹងខ្ញុំយ៉ាងបើបេះដូងនឹងលោតខុសប្រក្តីព្រោះកម្លាំងនៃអាហារកម្លាំងនៃអីវាធ្វើទុកនោះអានឹងយល់សោះបាទនឹងទៅពីទៅពីទៀតហ្នឹងហេតុទៀតការចេញពីធាតកម្រើកភាសាបាលីគេហៅធាតទុកផខោធាតកម្រើកដល់ពេលមកប្រភេទទៀតគេហៅថាការយល់សោះបណ្ដាលអំពីអមនុស្សព្រោះអមនុស្សទាំងឡាយនឹងមានសមត្ថភាពក្នុងការបៀតបៀនចិត្តរបស់មនុស្សបានដែរបណ្ដាលឲ្យអារម្មណ៍នឹងកើតឡើងហើយចិត្តរបស់យើងសោយអារម្មណ៍ទៅតាមអំណាចរបស់អមនុស្សអញ្ចឹងអានឹងមានខុសមានត្រូវមានល្អមានអាក្រក់ចង់ឲ្យយើងកើតទុកទៅក៏ប្រាប់ឲ្យខុសទៅចង់ឲ្យយើងបានសុខក៏ប្រាប់ខែតការជំនូនអីចឹងមកឲ្យយើងប្រយ័ត្នឲ្យយើងអីចឹងណាអានឹងមានចឹងដែរប៉ុន្តែអាត្មាក៏ថាញោមយល់សពនឹងអាស្រ័យអីដែរដល់ពេលមួយប្រភេទទៀតគេហៅថាពុព្វនិមិត្តកើតចេញអំពីកម្មដោយប្រពុតចឹងមុនព្រះអង្គត្រាស់ដឹងចឹងព្រះអង្គផ្ទុំតែទៀតព្រះអង្គយល់សពដែរយល់សពថាឃើញព្រះអង្គដើរចង្ក្រមលើកំណោលីមុខប៉ុនភ្នំធំហ่าបើអត់មានបលាក់អីតិចទេដើរហ្មងដើរលើកំណោលីមុខហ្មងប៉ុនរកបលាក់បាត់ជើងទៅតិចបានផងព្រះអង្គក៏ដឹងថានេះជាការជានិមិត្តសញ្ញាតំណាងពីការត្រាស់ដឹងបរតថាគតទៅលៀបសការៈទាំងឡាយកើតឡើងក្នុងពុទ្ធសាសនានេះច្រើនតែតថាគតមិនជាប់ទេសូម្បីតែបន្តិចហើយរឿងប៉ុនចាំមែនអាប្រភេទពួកនេះណាអ្វីដែលវាត្រូវតែកើតហើយប៉ុន្តែការឃើញជាមុនការបានដឹងជាមុនប្រភេទពួកហ្នឹងដែលវាទៀងទាត់ហ្នឹងគេហៅថាកម្មគេហៅថាពុព្វនិមិត្តសម្រាប់មនុស្សយើងធម្មតាមិនសូវមានទេពុព្វនិមិត្តយើងយល់មានមួយមានពីរភាគច្រើនគឺអាទី3មានអាទេវតាបណ្ដាឬអាពីរខាងដើមសបូរវាមិនសំខាន់ត្រង់ថាញោមយល់សពឃើញអីហើយកើតអីទេញោមការរស់នៅញោមត្រូវប្រកាន់គោលការណ៍ដឹងតែពីប្រយ័ត្នទៅបើទោះបីជាអញយល់សពឃើញអីល្អក្តីអាក្រក់ក្តីត្រូវតែប្រកាន់គោលការណ៍រស់ត្រូវតែប្រយ័ត្នត្រូវតែប្រយែងត្រូវតែអនាម័យត្រូវតែប្រើប្រាជ្ញាត្រេះរិះដឹងតែអញ្ចឹងទៅហើយបើថាហេតុនោះវាត្រូវតែកើតជាមរុញនឹងធ្វើម៉េចអាហ្នឹងវាតាក់ទងរឿងកម្មប្រភេទដូចបាននិយាយអញ្ចឹងប្រយ័ត្នប៉ុណ្ណាក៏ដល់ពេលដែលវាត្រូវកើតគឺសឹងនិយាយបានថាគួរឲ្យជឿសោះមនុស្សគេគ្រប់គ្នាគេទទួលយកបានគាត់ថាគាត់នឹងល្អអស់យ៉ាងរស់នៅដូចថានៅក្មេងហើយសក់នឹងនៅខ្មៅឲ្យឡើយកម្លាំងនៅមាំមួនទៅនិយាយគ្នាថ្ងៃមុនធ្វើតែល្អរស់នៅប្រយ័ត្នប្រយែងថែធូនសុខភាពសក់ដល់ពេលស្លាប់តាមម្លងនេះកើតរោគកៀងបេះដូងទាំងផ្លែឬថាស្អីណាមួយមើលមិនឃើញអានោះក៏មិនដឹងធ្វើម៉េចមានគេមានយើងហើយក៏មិនដឹងថាពេលណាអញ្ចឹងហ្នឹងញោមអានឹងនិយាយញោមបានយល់ទេចុះបានទីសួររឿងយល់សពហើយអូមិនអីទេញោមម្នាក់អីដែលគាត់ស្អីណាចង់ស្អីមិញគាត់ជេរមិញមិនដឹងយ៉ាងម៉េចគាត់ផែតាក់តងឬក្តៅក្រហាយនិននេះការប៉ាក់ផងមិនដឹងជួនកាលអ្នកខ្លះមិនអញ្ចឹងទេញោមអ្នកខ្លះតាក់តងឬប៉ាក់ដូចថាគាត់សំគាត់ស្អំគាត់ស្អប់ណាមួយអញ្ចឹងទៅគាត់ស្អប់ទាំងប៉ាក់វាមានអាប៉ាក់ក្នុងខ្លួនដល់ពេលមានប៉ាក់ក្នុងខ្លួនអញ្ចឹងទៅគាត់ប្រកាសជាចាត់ទុកថាយើងតំណងជាប៉ាក់ស្អីដែលគាត់ស្អប់ដល់ពេលអញ្ចឹងអញខ្វល់ទេពួកមនុស្សភេទពួកអញ្ចឹងមិនគិតខុសត្រូវទេអញ្ចឹងឯងឲ្យប៉ាក់នឹងវាលាយអញ្ចឹងជាដើមជេរចោលតែមកតែទេបើថានិយាយខាងដើមមើលទៅវាជាការកាច់មូលនិយាយរឿងបុគ្គលនិយាយរឿងណាប៉ះពាល់ណាទៅវាសមថាជេរចោលសិនវិញនេះនិយាយបៀតបៀនគេអញ្ចឹងវាតំណងអានេះនិយាយរឿងកម្មផលនិយាយទូទៅឲ្យស្ដាប់សិនវាទៅជាជេរឯងកោកកោកទៅបានមិនមិនជេរគាត់ដែរតាតបទៅតបមកមានទុកអីជេរយ៉ាងឲ្យសមមុខតិចញុំហើយដូចថាចូលមកថ្ងៃក្រោយគេជេរអញដែរហ៎ហើយអ្នកមើលផ្សេងៗគេគិតមកអញមិនទៅនោះគេថាវាសពងខ្លះ
មិនຕົកទៅអីមនុស្សអញ្ចឹងអញ្ចឹងមានអីត្រូវតមលោកម្ចាស់កណ្ណាឆ្ងល់ថាអហិង្សាធម៌យកប្រតិបត្តិក្នុងសង្គមខ្មែរបានដល់យ៉ាងណាដែរសូមលោកម្ចាស់បញ្យលសំណួរនេះល្អតាមពិតទៅលោកម្ចាស់អហិង្សាធម៌បើយើងនិយាយទៅថានិយាយរឿងខន្តីមែនទេយើងនិយាយទៅគឺខន្តីមនុស្សដល់ច្រើននោះនេះនិយាយថាម៉េចខន្តីហ្នឹងគឺការទ្រាំឥឡូវថ្មនិយាយតាមខ្មែរយើងយល់ទៅណាដែលលើកតាមតាឃើញមកខន្តីគឺការទ្រាំខន្តីគឺការអត់ធ្មត់ខន្តីនោះរហូតដល់ខ្លះគេនិយាយថាខំថ្មិញសង្កត់ចិត្តអូមិនធម្មតាសុទ្ធតែខំថ្មិញមកខឹងមែនតើណាទប់យកតែមែនតើសខំថ្មិញបើថាកុំតែខំថ្មិញបែខំកកតែមើលខំថ្មិញសង្កត់ចិត្តអត់ទ្រាំបែកញុះប្រពន្ធណាក៏ដោយអ្នកខ្លះរហូតឧបមាថាខន្តីនោះវាកើតម្ដងម្ដងលុវិញណាដូចថ្នាំអញ្ចឹងណាប៉ុន្តែវាមានផលល្អដូចថ្នាំហ្នឹងយើងលេបម្ដងម្ដងអុយល្វញមហាសែនល្វញប៉ុន្តែបន្ទាប់ពីលេបទៅជារោគតិចកាយណាទៅឧបមាទៅអញ្ចឹងព្រោះហេតុអីព្រោះសម្គាល់ថាខន្តីហ្នឹងវាជាធោះទ្រាំដូចថាគេវាយក្បាលយើងម្ដាយអញ្ចឹងអាយើងមិនខុយសោះទៅដាក់ឯងម្ដាយកដាលក្បាលកដាលមុខគេខ្មាស់គេផងកដៅតិចអីប៉ុន្តែមិនដឹងតបតគេយ៉ាងម៉េចណាដូចថារត់តតមឃើញតបតមានត្រូវថែមធ្វើម៉េចកុំឈ្នះខន្តីសិនអញខន្តីសិនប៉ុនញ័រមាត់ណាបេះដូងលោកដូចដាក់ដាក់ខ្ញុំធ្លាប់អត់ខ្ញុំធ្លាប់គេបំពេញញោមឲ្យខ្ញុំចង់តបវិញបើនឹងតបមិនហ្នឹងអានឹងគេថាការគុំនេះខន្តីជាធោះប្រសាបើសិនបើកើតមានកើតមានពេលណាប្រសើរពេលហ្នឹងប៉ុន្តែមិញធោះគុំនេះគេហៅថាព្យាបាទវិហិង្សាឬថាគេហៅថាភាសាបាលីមួយគេហៅថាកោធៈបកោធោកោធោបកោធោតោសោតោមនោសੰវិហិង្សាព្យាបាទប្រភេទធោះអាក្រក់ទេហើយប្រសិនបើប្រភេទធោះអាក្រក់ហ្នឹងមិនក៏លោកចេះតែនិយាយថាបុគ្គលរស់នៅត្រូវមានខន្តីជាពិសេសគឺអ្នកនាំមុខគេដោយបរិជាជាដើមតែបើយើងមើលការងារបរិជាអាបរិជាសម័យឥឡូវអីណាប៉ិនបើបរិជាសម័យមុនកាន់ដាវទៅច្បាំងហ្មងមានបញ្ហាឯងកាន់ដាវនាំតបមិនមែនដេកវាំងទេមិនដដែលតែមេតបទេបរិជាសម័យមុនគឺជិះដំរីទៅច្បាំងហ្មងហើយមានគេនិយាយថាបរិជាត្រូវមានខន្តីអញ្ចឹងមិនន័យថាបរិជាត្រូវទ្រាំឯងណ៎ណាគេបៀតបៀនដែនដីក៏ត្រូវទ្រាំអញ្ចឹងនៅក្នុងវាំងអញធ្វើអីទៅអញធ្វើអញគេខន្តីទៅទ្រាំដូចជាឆ្នាំដល់ពេលទ្រាំនៅក្នុងវាំងបើប្អូនមើលតាមវាំងមកគេយកស្រុកអស់នៅសល់តែមកប្លោះវាំងអញ្ចឹងមែនអត់អញ្ចឹងនេះខ្ញុំនេះជាការយល់ច្រឡំលើខន្តីនៅខាងណាបើសិនបើខន្តីនឹងបានន័យថាជាការទ្រាំដល់ពេលយើងយកមកប្រាក្នុងសង្គមខ្មែរអីយើងជាពុទ្ធសាសនិកខន្តីត្រូវខន្តីត្រូវតែទ្រាំអាណាធ្វើអីធ្វើទៅយកដឹងតែពីទ្រាំដូចយួនចេះបកលដែនដីយ៉ាងហូតយកដឹងពីទ្រាំទៅទ្រាំទៅខន្តីជាការអត់ធ្មន់ដឹងតែពីទ្រាំអញ្ចឹងមែនហើយចម្រើនទៅចម្រើននៅដែលយើងយកទ្រឹស្ដីមកនិយាយថាខន្តីនឹងគឺជាការទ្រាំអហិង្សាធម៌មិនថាគេវាយក្បាលបោចសក់នោមដាក់ភ្នែកក៏ដោយគឺបដិញ្ញយើងចេញពីផ្ទះហើយយើងម្ចាស់ផ្ទះសោះគេទៅអូកកយើងទៅលើផ្ទះគេបដិញ្ញចេញក៏ដោយដឹងតែពីខន្តីទៅគឺថាចម្រើនហើយអហិង្សាធម៌នឹងព្រះឲ្យធ្វើអញ្ចឹងប្រពុតបង្រៀនអញ្ចឹងមែនបើប្រពុតបង្រៀនអញ្ចឹងមិនន័យថាប្រពុតបង្រៀនឲ្យខ្មែរលីមិនមែនអញ្ចឹងទេមិនមែនអញ្ចឹងទេឥឡូវខ្ញុំកណានិយាយតិចចុះតើខន្តីឬអហិង្សាធម៌នឹងមានន័យយ៉ាងម៉េចហើយបើយើងប្រើក្នុងសង្គមខ្មែរតើវាកាត់ប្រយោជន៍អត់ជាពិសេសអ្នកនាំមុខគេជាគ្រូអាចារ្យជាប្រមុខគេជាប្រធានគេជាស្អីជាស្អីរបស់គេហ្នឹងណា
អ្នកទាំងអស់ហ្នឹងគឺថាមានទំនួលខុសត្រូវធំទៅលើអ្នកនៅក្រោមអាវាតរបស់ខ្លួនបើសិនបើអ្នកអស់ហ្នឹងអត់មានខន្តីគឺថាអាចមានគ្រោះថ្នាក់ទាំងខ្លួនឯងគ្រោះថ្នាក់ទាំងគេផងអ្នកដែលកាន់ចង់បិទឲ្យសញ្ញាតិចគុំតិចហើយមានបញ្ហាធំណាអ្នកសម្រាប់កិច្ចការធំហ្នឹងត្រូវមានខន្តីខន្តីគឺជាតួសតិដែលលាយដោយបញ្ញាដ៏ឆ្លៀវឆ្លាតក្នុងការសម្រេចកិច្ចការអីមួយយ៉ាងល្អិតអន់មិនធ្វេសប្រហែសពេលណាដែលខន្តីកើតឡើងណាចង់និយាយថាតួសតិដែលសតិនឹងធ្វើការបែបជាអធិវាសនៈមួយធ្វើការបែបជាសង្វរៈមួយអធិវាសនៈមានន័យថាម៉េចអធិវាសនៈបើប្រែខ្មែរប្រែថាសង្កត់សង្កត់យ៉ាងម៉េចអានៅថ្មខ្លងប្រែទៅណាសតិបែបអធិវាសនៈអធិវាសនៈគឺការសង្កត់សង្កត់នៅអ្វីសង្កត់ដូចបដិសហើយសង្កត់នៅអ្វីឧទាហរណ៍ថាបើញោមកំពុងតែស្ដាប់ធម៌ឥឡូវយើងនិយាយរឿងចាក់ស្ដែងណាកំពុងតែស្ដាប់ធម៌ទៅសត្វតែមានណាមួយជេរបច្ចោគ្នាឬថាគេជេរញោមតែហ្មងគេជេរញោមបែរខាងឯងកំពុងតែស្ដាប់ធម៌ជេរឯងកោកដៀមដាមអញ្ចឹងណាធម្មតាតែជេររបស់យើងតែគេជេរគេដៀមដាមអីមកភ្លាមវាលឺហើយវាមិនមែនជក់ទៅក្នុងតែរឿងតលែងហ្នឹងវាលឺទៅមកផ្លែតអញ្ចឹងញោមត្រូវដឹងថានៅក្នុងពេលហ្នឹងណាប្រសិនបើចិត្តរបស់យើងមិនមូលទៅក្នុងសំឡេងធម្មទេសនាដែលគេកំពុងតែនិយាយទេយើងមិនដឹងថាគេនិយាយពីអីទេប្រសិនបើចិត្តរបស់យើងផ្លោតែចាប់យកសំឡេងរបស់គេនឹងចាប់យកតែសំឡេងអ្នកជេរក្នុងតែម្យ៉ាងណាมันអាចតកខ្សែมันអាចចាប់យកសលេងរបស់អ្នកនិយាយនឹងបានទៀតទេវាមុខជាមិនដឹងថាគេនិយាយអីមែនអត់ធម្មតាការយល់តោះតែយើងចាប់សលេងគេបានតែបានយើងដឹងថាគេនិយាយពីអីពាក្យនឹងមានន័យថាម៉េចឲ្យយើងត្រេះរេះទៅឬទេมันយល់បើចិត្តនឹងកំពុងតែធ្វើការមូលទៅលើអីដែលជាប្រយោជន៍បើតួតោមិនបើតួរំខានតួស្អីណាពីណាពីណីមកបៀតបៀនផ្លូវចិត្តហ្នឹងណាសតិឯណាសតិឯណាដែលជួយរសាចិត្តហ្នឹងឲ្យនៅតែឃុំក្រោឲ្យនៅតែដឹងថាខ្លួនឯងកំពុងធ្វើអីខ្លួនឯងកំពុងដើរក្នុងកន្លងណាមិនល្អិលត្រាក់ទៅអានឹងគេថាតួខន្តីបែបអធិវាសនៈធ្វើការអីច្បាស់ជាធ្វើការហ្នឹងចិត្តមូលទៅក្នុងអារម្មណ៍តែមួយបញ្ញានៅតែដើរតួធ្វើការបញ្ញានៅតែដើរតួធ្វើការនៅតែដឹងថានេះខុសនេះត្រូវនេះគួរនេះមិនគួរអញ្ចឹងយល់ប្រសិនបើតួសតិអត់មានទេណាតួសតិអត់ជួយឃុំក្រងរសាចិត្តឲ្យមូលទៅក្នុងអារម្មណ៍តែមួយទេប្រកបទៅទៅហើយតែនេះតិចទៅនោះតិចតែដៀលក៏ទៅបែបតែដៀលទៅគេបច្ចោចក៏ទៅបែបបច្ចោចអញ្ចឹងទៅរោគប្រយោជន៍ទៅក្នុងរឿងអីមួយបានទេប្រសេចប្រសាចរោគប្រយោជន៍ទៅក្នុងរឿងអីមួយបានទេហើយតែចិត្តប្រសេចប្រសាចបែបហ្នឹងឯងការសម្រេចកិច្ចការណាគឺសម្រេចទៅបែបភាពវង្វេងហើយមិនសម្រេចទៅដោយល្អិតល្អន់ដោយបញ្ញាដោយការពិចារណាបែងចែកយ៉ាងច្បាស់លាស់ទេអាត្មាកំពុងតែនិយាយថាកំពុងតែចង់និយាយថាតួសតិឯណាដែលវាធ្វើតួនាទីជួយឃុំក្រងចិត្តជួយសង្កត់ចិត្តមិនឲ្យចិត្តនឹងឯងរត់ចេញទៅកាន់អារម្មណ៍ផ្សេងក្នុងគណៈដែលវាកំពុងធ្វើការនៅក្នុងរឿងដែលមានប្រយោជន៍សតិនោះឯងដែលលោកឲ្យឈ្មោះថាអធិវាសនៈខន្តីដល់ពេលអញ្ចឹងឥឡូវយើងមកនិយាយព្រះរាជាគាត់ជាអ្នកគ្រប់គ្រងប្រទេសគាត់មានទំនួលខុសត្រូវចំពោះពលរដ្ឋទាំងអស់មិនមែនមកខន្តីដូចខាងដើមបែរនិយាយមិញថាខន្តីគឺកុំតបតគឺទ្រាំអីចឹងហើយសួរថាម៉េចអំណាចនៅលើខ្លួនឯងកងទ័ពនៅលើខ្លួនឯងហើយខ្លួនឯងមកប្រាថ្នានឹងឲ្យចុះគេមិនចៅអាកកងអត់ហ៎បើកងទ័ពគេប្រគល់ឲ្យអ្នកឯងហើយគេឲ្យអ្នកឯងជាធំហើយសម្ដែងមកខន្តីអីទៅសាយប្រសាទអីតបតចឹងចុះចៅបៀតបៀនដែនដីមិនយកដីអស់មិនអាកកងអ្នកស្រុកហើយឯងទៅធ្វើព្រះរាជាអីចឹងវិញអត់ចឹងទេព្រះរាជាហ្នឹងពេលដែលមានគ្រោះមានបញ្ហាណាមួយកើតនៅដែនដីគាត់ត្រូវតែទៅដោះស្រាយ
ត្រូវតែទៅដោះស្រាយប៉ុន្តែការចូលទៅដោះស្រាយរបស់គាត់ហ្នឹងត្រូវមានប្រាជ្ញាក្នុងការដោះស្រាយបើបញ្ហានឹងតូចធ្វើវាបាត់បើបញ្ហានឹងធំធ្វើវាតូចយើងនិយាយពាក្យខ្មែរហ្នឹងណាបើបញ្ហានឹងធំចូលធ្វើវាតូចបើបញ្ហានឹងវាតូចចូលធ្វើវាបាត់ហើយប្រសិនបើគាត់អត់មានសតិក្នុងការគ្រប់គ្រងចិត្តទេណាជាបរិជាមួយដែលចិត្តដូចស្វាអញ្ចឹងស្រាច់តែគេចុចស្រាច់តែលោកធម៌ពីខាងក្រៅចុចណាញាប់ញ័របន្តិចតសាលងទៅក្នុងតសាបន្តិចលុះទៅក្នុងដិនទាបតិចវិញរង្វាន់រោបញ្ញាក្នុងការសម្ដែងគេកាអីបានទេណាសតិឃុំក្រងចិត្តបានទេប្រកាសទីខុសហើយដូចប្រវត្តិស្ដាច់យើងពីដើមនោះគាត់កាត់ដីឲ្យគេប្រហែលត្រឹមតែចង់បានប្រពន្ធបានស្រីអញ្ចឹងគាត់មើលលោភៈធម៌វាចូលមកដល់វាដឹងថាខ្លួនឯងមានទូនីតិជារាជាត្រូវរសារជីវិតរបស់មនុស្សត្រូវបែងចែកយ៉ាងម៉េចឲ្យវាត្រូវកន្លងតាមធម៌មិនខុសមិនត្រូវទុកគេប្រប៉ុណ្ណាបើអញធ្វើអញ្ចឹងសុខអញប្រប៉ុណ្ណឹងតើទុកគេប្រប៉ុណ្ណាឲ្យវាមានបញ្ញាណាទៅការបែងចែកអញ្ចឹងទេវាអត់មានសតិដែលជាតួខណ្ឌតៃនឹងជួយរសារចិត្តឲ្យចិត្តនឹងមូលតែមួយធ្វើការប្រកបដោយបញ្ញាទៅក្នុងរឿងមានប្រយោជន៍អញ្ចឹងព្រះរាជាមុននឹងសម្រេចអីត្រូវមានខណ្ឌតៃព្រះរាជាត្រូវមានខណ្ឌតៃមិនប៉ាងប្រៅទៅបែបវិញណាព្រោះត្រូវដឹងថាពេលណាដែលសតិកើតឡើងបញ្ញាប្រកបជាចូលធ្វើការបានហើយនេះខុសនេះត្រូវបើទោះបីជាបរិយាកាសខាងក្រៅគេយ៉ាងម៉េចក៏ដោយប៉ុន្តែព្រះរាជានៅតែមុតមមនៅតែរសារបញ្ញារបស់ខ្លួនក្នុងការដោះស្រាយបញ្ហាអញ្ចឹងអ្នកនឹងអាចនិយាយបានថាអ្នកដែលមានខន្តីបែបអធិវាសនៈមិញបើទោះជាមានហេតុការណ៍អីកើតឡើងដែរគោដៅឯណាដែលជាប្រយោជន៍របស់គេណាគេមិនអាចចោលគោដៅនឹងបានទេនៅតែដើរទៅយ៉ាងល្អអន់អញ្ចឹងអារឿងខឹងរឿងក្រោតណាក៏មានដែរខ្ញុំរឿងខឹងរឿងក្រោតវាតែពួកអ្នកត្រាស់ដឹងឯងពួកបុត្រជនសិតតែមានខឹងមានក្រោតប៉ុន្តែបុត្រជនណាដែលមានខន្តីពួកគេនៅតែរសារប្រយោជន៍ដែលខ្លួនឯងនឹងបងធ្វើនឹងនៅតែបានសម្រេចចឹងមិនអាចល្អលព្រោះហេតុត្រឹមថាស្អីស្អីណាមកបៀតបៀនខាងក្រៅក៏វត្តចោលទេនៅតែដើរទៅយ៉ាងរលូនចឹងគ្រប់គ្នាមិនថាទាហានមិនថាបលិសមិនថាប្រជាមិនថាមន្ត្រីខាបដីគណៈរដ្ឋមន្ត្រីអ្នកកាន់ការខាងនេះក៏ដែរពួកគេត្រូវមានខន្តីគឺត្រូវមានសតិក្នុងការឃុំក្រងចិត្តឲ្យមូលដើម្បីជាឱកាសដល់បញ្ញាក្នុងការធ្វើការវែកញែករកខុសរកត្រូវសម្រេចកិច្ចការទៅឲ្យបានចេញជាប្រយោជន៍ចំណែកពួកអ្នកមិនមានខន្តីចិត្តដូចស្វាអញ្ចឹងទៅនេះតិចទៅនោះតិចស្រាច់តែគេជីកស្រាច់តែគេចុចស្រាច់តែលោកធម៌ចុចអញ្ចឹងខ្ញុំគ្មានការបែងចែកខុសត្រូវបានច្បាស់លាស់ទេលោតទៅនេះតិចទៅលោតទៅនោះតិចទៅវែងតាមគេតាមឯងបើសិនជាខ្មែរយើងយកអហិង្សាធម៌ឬយកខន្តីមកប្រើគឺយកយ៉ាងប្រើបានគ្រប់គ្នាគ្រូក៏ដោយសិស្សក៏ដោយឪពុកម្ដាយក៏ដោយកូនក៏ដោយមន្ត្រីរាជការក៏ដោយពួកគេត្រូវមានខន្តីត្រូវមានសតិក្នុងការគ្រប់គ្រងចិត្តមុនសម្រេចកិច្ចការមួយត្រូវពិនិត្យពិចារណាឲ្យបានល្អអត់មុននឹងសម្រេចតើការសម្រេចកិច្ចការរបស់អញទៅអញសញ្ញាទៅបន្តិចហ្នឹងតើប៉ះពាល់ប្រយោជន៍ដល់មនុស្សច្រើនគ្នាអត់តើប៉ះពាល់ប្រយោជន៍គេអត់តើការធ្វើបែបហ្នឹងទៅវាបានផលអីខ្លះដល់មនុស្សវានាំទុកអីដល់មនុស្សជាពិសេសអ្នកកាន់ការងារធំត្រូវមានឡើងហ្នឹងខន្តីដែលយើងត្រូវយកមកប្រើក្នុងស្រុកខ្មែរគឺអញ្ចឹងប្រពុតបង្រៀនឲ្យមានអញ្ចឹងនេះខន្តីបែបលោកីយធម៌ណាដល់ពេលខន្តីមួយប្រភេទទៀតបែបសង្វរៈអានោះពួកអ្នកត្រាស់ដឹងតើពួកលោកសង្រួមរវាងចិត្តបែបម៉េចដើម្បីកុំឲ្យកិលេសទាំងឡាយហូរចូលណាអានោះបាញ់ចៃវាហួសពីយើងនិយាយទៅក៏ធ្វើបានដែរប៉ុន្តែខន្តីបែបយើងនេះខន្តីបែបអធិវាសនៈសង្កត់រត់អកុសលទៅធម៌ទាំងឡាយដែលចូលមករំខានបញ្ញាក្នុងការធ្វើការពេលដែលបញ្ញាចាប់ផ្ដើមធ្វើការសតិជួយឃុំក្រងសតិចេតសិក
ធ្វើការជាមួយចិត្តជួយរសាចិត្តឲ្យមូលដើម្បីចិត្តពេលណាដែលចិត្តមូលចិត្តមានសមាធិបញ្ញាក៏អាចធ្វើការទៅបានតួសតិនេះបើឧបមាជាមនុស្សទៅឧបមាថាដូចអ្នកយាមទ្វារអញ្ចឹងព្រះរាជាកំពុងតែសេះរាជសារកំពុងតែពិចារណាទៅលើរាជក្រមរបស់អង្គមានអ្នកយាមទ្វារមួយហ្នឹងកាន់ដាវដំពែងជាប់មកឲ្យនារាចូលមករំខានព្រះរាជាទេនារាចូលមកគឺចាក់ចេញហ្មងរសារទាំងព្រះរាជាហ្នឹងមិនឲ្យទៅក្រៅផងរសារអ្នកខាងក្រៅហ្នឹងមិនឲ្យរំខានព្រះរាជាហ្នឹងផងពេលដែលព្រះរាជាហ្នឹងបានឧបការៈអំពីអ្នកយាមទ្វារហ្នឹងទៅព្រះអង្គសម្រេចកិច្ចការកើតអញ្ចឹងណាចិត្តដែលមានសតិជួយឃុំក្រងហើយប្រាជ្ញាទៅធ្វើការបានបែងចែករកខុសរកត្រូវឃើញពេលដែលយើងក្នុងគណៈដែលយកខឹងទៅបែបវង្វេងខ្ញុំខឹងទៅបែបវង្វេងអញ្ចឹងរកខុសរកត្រូវឃើញអញ្ចឹងខ្ញុំខងបែបវង្វេងចូលបែបវង្វេងលំមោបែបវង្វេងលំមោយ៉ាងវង្វេងបទុះយ៉ាងវង្វេងបែបហ្នឹងរកខុសរកត្រូវឃើញទេតើតាមានសតិជួយឃុំក្រងចិត្តនឹងឲ្យមូលទៅក្នុងរឿងដែលខ្លួនកំពុងធ្វើក្នុងរឿងដែលមានប្រយោជន៍ហ្នឹងឲ្យបានបញ្ញាបែងចែកខុសត្រូវបានអហិង្សាធម៌គឺយកមកប្រើអញ្ចឹងអញ្ចឹងណាដល់ពេលអហិង្សាក្នុងន័យទី2និយាយអំពីការរស់នៅរបស់មនុស្សក្នុងពេលឥឡូវហ្នឹងប្រើក្តីអនុគ្រោះប្រើការសង្គ្រោះប្រើការអាណិតអាសូរជួយសង្គ្រោះគ្នាផ្តល់ឱកាសដល់បុគ្គលដែលគួរផ្តល់ឱកាសត្រូវប្រើនៅអហិង្សាធម៌គឺមិនយកការពិន័យទោសនឹងជាធំទេគឺយកការអនុគ្រោះជាធំនៅក្នុងករណីដែលបុគ្គលនោះគួរលើកឡើងបានអញ្ចឹងហ៎ខ្ញុំដូចយើងជាមេជាបាគេអញ្ចឹងបើប៉ះដៃយកដៃប៉ះជើងយកជើងគ្មានការលើកលែងអញ្ចឹងបើទោះបីជាគ្នាធ្វើដោយអចេតនាក្តីធ្វើដោយចេតនាហើយដឹងកំហុសក្តីយើងមិនព្រមលើកលែងឲ្យអញ្ចឹងដឹងតែប្រើពីការបហាដឹងតែពីដាក់ទោសទណ្ឌអញ្ចឹងអត់មានអហិង្សាធម៌ណាប្រកបជាខំគ្នាពេញទឹកបែបនេះរស់នៅបែបហ្នឹងគឺមានតែរឿងហើយប្រពន្ធបង្រៀនឲ្យមានការលើកលែងបើសិនបើបុគ្គលនោះគួរដល់ការលើកលែងអមមានការអនុគ្រោះផ្ដល់ឱកាសឲ្យអភ័យក្នុងការកែប្រែអានោះកូននៃក្នុងអាហាងសាធរដែលយើងត្រូវយកមកប្រើគឺអញ្ចឹងវាថាកូនខ្មែរណាមួយដែលធ្លាប់តែខុសអញ្ចឹងគាត់មានការកែប្រែគាត់ត្រឡប់មកក្នុងសភាពមកក្នុងការយល់ត្រូវវិញយើងក្នុងនាមជាអ្នកណែនាំពួកគេត្រូវផ្ដល់ឱកាសឲ្យពួកគេកែប្រែមិនមែនដឹងតែពីគុំតែឯងធ្លាប់ខុសអញមិនលើកលែងទេដឹងតែពីដាក់ទោសអញ្ចឹងមិនអញ្ចឹងទេអានោះក៏ស្ថិតនៅក្នុងនៃអាហាងសាធរដែរអញ្ចឹងណាមែនសំអាងយួសសំអាងសាក់សំអាងកម្លាំងដឹងទៅពីប៉ះដៃយកដៃប៉ះជើងយកជើងមិនអនុគ្រោះអ្នកតូចហ្នឹងចប់ហើយប៉ុន្តែមិនមែនជាការសងំនៅស្ងៀមទេមិនមែនជាការស្ងៀមមិនមែនជាការគុំដើរចេញខឹងណាស់ដែរប៉ុន្តែធ្វើអាញឹមអញ្ចឹងយើងកុំខ្វល់អីយើងលើកលែងទៅប៉ុន្តែចិត្តនឹងពុះកជ្រោលទេអត់អញ្ចឹងទេអានឹងថាការគុំគួននេះមិនអាចជួយដោះស្រាយបានទេរឿងដែលត្រូវដោះស្រាយចូលទៅដោះស្រាយប៉ុន្តែត្រូវមានសតិក្នុងការដោះស្រាយកុំឲ្យចូលទៅញ័រដោយសារលោកធម៌វិញខូចកោលលិញអញ្ចឹងណាខន្តីដែលត្រូវយកមកប្រើគឺប្រើអញ្ចឹងទេបានកាត់ជាប្រយោជន៍ដល់ប្រទេសយើងប៉ុនខ្ញុំមើលមន្ត្រីរាជការខ្មែរយើងពីបុរាណមើលដូចគាត់សម្រាប់កិច្ចការរឿងព្រំដែនរឿងដែនដីគឺគាត់ធ្វើដោយខន្តីអត់ធ្វើដោយសតិប្រកបដោយបញ្ញាទេអត់ទេព្រោះលោកក្នុងសការៈគេសោកគេប៉ាន់ព្រោះអីគ្មានខន្តីទេខន្តីនឹងបាននិយាយទៅមិននិយាយទៅរឿងប្រឆាំងមួយទោសណាលោភៈដែរត្រូវមានខន្តីទៀតពេលដើមគេទៅចូលទៅគេសន្យាអញឲ្យឯងជាស្ដេចក្រាញ់អញឲ្យឯងជាស្អីជាស្អីជាស្អីហ្នឹងទៅលមោបលោបលន់វែងទៅក្នុងរឿងហ្នឹងទៅសម្រាប់កិច្ចការទៅកាត់ដីកាត់តបឲ្យគេអីអញ្ចឹងទៅណាបកលខាងនេះបកលខាងនោះទាំងប្រភ្លីប្រភ្លើទៅអញ្ចឹងបានគ្រោះថ្នាក់ដល់យើងឥឡូវឃើញអត់ព្រោះតែអត់មានខន្តីនោះហើយអញ
អឺអាត្មាឆ្លើយសំណួរលោកម្ចាស់ខ្ញុំកណាឆ្លើយសំណួរលោកម្ចាស់ប៉ុណ្ណឹងគាត់ចាំចាំមានពេលក្រោយចាំនិយាយទៀតរានពោដល់ញោមគ្រប់គ្នាខ្ញុំរានពោញោមទាំងអស់គ្នាមកតែម្ដងម្នាក់យូរខ្ញុំកណាសូមអរគុណកំណត់មកផ្សាយពធឲ្យបានទៀងទាត់ជាវិសុវិសុអត់មានទេតែអាចធ្វើបានទេអរគុណពុំមានប្រយោជន៍រឿងវិសុអត់មានទេអារឿងកំណត់កាលឡាយម៉ោងទៀងទាត់អាត្មាមិនទាន់អាចទេចាំមើលពេលក្រោយព្រោះឥឡូវដើរសឹងតែនេះបន្តិចទៅនោះបន្តិចអត់ទៀងទាត់អញ្ចឹងវាពិបាកនេះអង្គុយផ្អែកទូរស័ព្ទនិងសភៅឡាយតាវាមានកន្លែងឡាយណាត្រឹមត្រូវស្រុកបួលដល់ពេលយើងមិនហ៊ានសន្យាទេខ្ញុំចាំមើលបានកន្លែងស្រួលបន្តិចព្រះអង្គធ្វើយ៉ាងណាដើម្បីរសាសតិឲ្យមាំចំនួននេះក៏ត្រូវទុកឆ្លើយពេលក្រោយដែរខ្ញុំវែងឆ្ងាយអធិស្ឋានផងតើត្រូវដោះស្រាយយ៉ាងណាចំពោះសង្គមខ្មែរយើងសពថ្ងៃខ្មែរយើងខ្ញុំមានអំណោយផលពីធម្មជាតិរួចហើយខ្មែរយើងមានអំណោយផលពីធម្មជាតិដែលប្រទេសគេផ្សេងផ្សេងមិនមានបានតាមមួយចំណែនខ្មែរយើងដោយរឿងអាកាសធាតុអញ្ចឹងខ្ញុំមើលឥឡូវអាគេប្រទេសតិចគេឆ្លងវីរុសកូវីដ-19ប្រទេសខ្មែរអីឬថាអាកាសធាតុមិនអាចឆ្លងរោគបានដូចថាវាអត់មានឥទ្ធិពលមិនមែនថាมันអាចឆ្លងចង់និយាយថាវាអត់មានឥទ្ធិពលក្នុងអាកាសធាតុនៅប្រទេសខ្មែររួមតាំងពីចុងឡើងខ្មែរយើងដូចថាវាសំណាងអញ្ចឹងបងអារឿងសំណាងវាធម្មជាតិអំណោយវាធម្មជាតិព្យុះក៏មិនមានស្អីណាក្តៅអាគេក្តៅងប់ឯងត្រឹមមកក្តៅធម្មតាពីរបីថ្ងៃក៏បាត់ទៅវិញទៅអាគេនឹងអត់ភ្លៀងឯងដល់រដូវដឹងទៅពីភ្លៀងទៅខ្លួនបន្តិចហើយនឹងច្រើនរបបខ្យល់មូសុងក្តៅសើមដីមានជីវជាតិក្នុងទឹកមានរ៉ែព្រៃក្នុងដីមានរ៉ែលើគោកមានសត្វព្រៃមានព្រៃប៉ុនព្រៃចិត្តអស់ហើយហើយនឹងសត្វនឹងនៅណាទេការស្មារៀននឹងសភើគឺថាព្រៃ 70% ប្រទេសខ្មែរមកដល់ឥឡូវឮថា20អស់40ហើយបើនិយាយភ័យថាឯងកាច់មូលទៀតបើគេសល់8ហ្នឹងឥឡូវវាមានសពមកគ្រប់បើនិយាយពីអំណោយផលពីធម្មជាតិនឹងដែនដីយើងអាចឡើងនិយាយតែឡើយចុះកុំនិយាយពីអតីតកាលវានាំជឿចាប់ឯដែនដីយើងឥឡូវនឹងថាបើប៉ុណ្ណឹងចាត់ទុកថាតូចក៏ដែរប៉ុន្តែបើមើលបើធៀបជាមួយប្រជាជនយើងនៅតិចទេដីយើងនៅទៅលើឥឡូវដូចថាយើងមានមកសពមកគ្រប់ហើយអំណោយផលពីធម្មជាតិណារោគប្រទេសណាដូចខ្មែរយើងគ្មានទេរោគប្រទេសណាដូចខ្មែរយើងគ្មានទេប្រទេសខ្លះដីធំក៏ប៉ែនមែនដោយរុស្ស៊ីចឹងដីមកជារៀងភពលោកប្រសិទ្ធកោទេដីចិនបើទោះជាធំអីចឹងដែរប៉ុន្តែប្រជាជនចិនច្រើនណាស់ហើយដីសឹកភ្នំបើថាគ្មានបច្ចេកទេសធ្វើស្រែទេដូចខ្មែរយើងមានងាប់ដីភ្នំប៉ុន្តែចិនវាខ្លាំងណាស់ហើយមានភ្ជុះមានអីភ្លៀងម្ដងម្ដងស្រុតស្រោបមនុស្សអីចឹងជាដើមដូចជប៉ុនវិញថៃបើអភិវឌ្ឍមែនប៉ុន្តែមិនដូចខ្មែរទេតែអ្វីដែលយើងខ្វះណាស់ខ្ញុំអ្វីដែលយើងខ្វះគឺគូក្បាលខ្មែរយើងខ្មែរយើងរស់នៅបែបទំនៀមខ្មែរយើងមិនមែនរស់នៅបែបការអភិវឌ្ឍគំនិតទេខ្វះតែមួយនឹងគត់ណាខ្ញុំហើយបើខ្ញុំសួរថាត្រូវធ្វើម៉េចដើម្បីដោះស្រាយសង្គមយើងដេចគុណបើជាលោកខ្ញុំសម្រាប់អាត្មាអាត្មាមិនដឹងច្រើនទេអាត្មាថាបើអញជាលោកត្រូវដោះស្រាយមានតែរឿងយកមេរៀនរបស់ព្រះហ្នឹងមកនិយាយឲ្យអ្នកស្រុកបានយល់និយាយជាពធខ្លះនិយាយបែបជាគំនិតបែបសង្គមទីបញ្ចោគ្នាខ្លះធ្វើយ៉ាងណាឲ្យតែអ្នកស្រុកបានភ្លឺឲ្យមានការគិតបែងចែកខុសត្រូវជាហេតុផលឲ្យចេះនិយាយគ្នាស្ដាប់បានឲ្យចេះរួមការងារណាដែលជាប្រយោជន៍រួមឲ្យមានធម៌តិចក្នុងការនិយាយខុសនិយាយត្រូវអាចនិយាយគ្នាស្ដាប់បាន
អីចឹងជាដើមហ្នឹងជារឿងដែលអាត្មាត្រូវធ្វើប៉ាត់បើយើងនិយាយលើពីហ្នឹងទៅថាប្រជាពលរដ្ឋគ្រប់រូបទាំងលោកទាំងកុហកមិនវាណាមួយណាត្រូវចូលរួមនៅក្នុងរឿងនយោបាយជាតិបដើមចេញពីការស្ដាប់គេស្ដាប់ឯងសិនបើមិនដឹងចូលរួមត្រង់ណាស្ដាប់គេស្ដាប់ឯងសិនមិនទៅហៅតែខុសមិនហៅតែត្រូវធ្វើតែប៉ុណ្្នឹងសិនទៅបើមិនដឹងថាអីកណ្ណាចង់ចង់ដោះស្រាយទេនេះអារឿងស្រឡាញ់ជាតិស្រឡាញ់ក៏មិនដឹងទៅផ្លូវណាបើថាមិនដឹងអីសោះទេណាបដើមចេញពីការរៀនឲ្យបានច្រើនសិក្សាពីប្រវត្តិសាស្ត្រសិក្សាអំពីអ្វីទៅដែលហៅថាប្រជាធិបតេយ្យអ្វីទៅហៅថាកុម្មុយនីច្បាប់មានន័យថាម៉េចអីយ៉ាងម៉េចហ្នឹងណាគោលការណ៍នយោបាយក្នុងការដោះស្រាយបញ្ហាហ្នឹងត្រូវធ្វើម៉េចធ្វើម៉េចរៀនស្ដាប់គេស្ដាប់ឯងកន្លែងណាគេនិយាយទៅផ្ដាល់ជាប្រយោជន៍ទៅស្ដាប់គេសិនអញ្ចឹងខ្ញុំត្រូវបណ្ដោះការចេះដឹងរបស់ខ្លួននឹងសិនបើសម្រាប់អាត្មាអាត្មាគិតថាខ្លួនអាចដឹងតិចទេមិនទាន់ដឹងច្រើនទេហើយក៏មានការចេះដឹងផ្នែករឿងជាគណិតបែបផ្នែកបទធរឡាមិនមែនរឿងសង្គមទេហើយក៏ធ្វើទៅតាមនឹងទៅចូលរួមតាមនឹងទៅនិយាយយ៉ាងខ្លីតោះថាយើងកែប្រែផ្នែកគណិតសិនកែប្រែផ្នែកគណិតទាំងយើងទាំងអ្នកនៅក្បែរយើងឲ្យមនុស្សដែលមានភ្លឺភ្លឺស្វាងក្នុងការគិតនឹងបានចំនួនច្រើនសិនបានអាចដោះស្រាយរឿងសង្គមនឹងបានតែបើយើងនៅទៅគួយបនព្រះទេដូចគុណខ្ញុំកណាចង់ឆ្លាញ់ប្រទេសដែរនឹងមិនឆ្លាញ់ដល់សួរខ្មែរយើងចាប់ដៃសួរឯងឆ្លាញ់ប្រទេសអត់ឆ្លើយឆ្លាញ់គ្រប់តែគ្នាមានណាស្អប់ទេឲ្យតែថាប្រទេសចម្រើនរុងរឿងដល់ឆ្លើយទៀតពួកគាត់នៅនោះដែរខ្ញុំឆ្លាញ់ប្រទេសដែរណាមិនអត់ទេណាបានសួរចូលរួមនេះអត់តោះតែតោះតែសាងតោះតែឲ្យប្រជាពលរដ្ឋខ្មែរយើងមានភាពចេះដឹងសន្តិចេះដឹងកំណត់ទស្សនៈផ្នែករឿងការគ្រប់គ្រងប្រទេសនឹងមួយកំណត់ទស្សនៈផ្នែកខាងបធរនឹងមួយតោះតាមានការចេះដឹងក្នុងរឿងទាំងពីរនឹងសិនដែរខ្ញុំបានអាចដោះស្រាយបានពេលដែលយើងចេះដឹងយើងនឹងដឹងចម្លើយថាត្រូវដោះស្រាយមិនហើយប៉ុន្តែពេលក្នុងគណៈឥឡូវយើងមិនដឹងថាត្រូវចេញផ្លូវណាទេតោះតាចេះដឹងសិនមិនដឹងថាត្រូវចេញផ្លូវណាអញ្ចឹងណាបើខ្ញុំមិនដឹងធ្វើអីទេស្ដាប់ធរច្រើនបន្តិចទៅបាទធរនឹងជ្រើសមើលដែរមិនចេះស្ដាប់ទេណាជួនកាលដាក់ទៅពលវិញតើចេះស្ដាប់ទៅមិនជ្រើសមើលដែរជាស្ដាប់ទៅយូរទៅបានតពលបានតទុនជ្រៃបានតដេកចាំហ្នឹងក៏មើលដែរអូយមិនអីទេខ្ញុំម្នាក់ដែរខមមិនវិញគាត់ទៅបាត់ហើយតែគាត់ស្វាងស្រាងហ្នឹងឃើញឯងនិយាយឆ្កាដៃឆ្កាជើងប្រឹងបបួលបដាលប្រយលោកចាស់កណាថ្វាយអង្គមមានសំណួរចង់សួរថាតើទេវតាមានស្នេហាអត់អើយខ្ញុំទៅចង់ដឹងរឿងទេវតាមានស្នេហាអីដោយរឿងដូចញោមម្នាក់ជំទាវម្នាក់គាត់លូនក្រាបទៅសួរម្ដេចសងទេសនាដាក់សម្ដេចខ្ញុំសួរបន្តិចតើតាជាជក់នឹងស្រុកកំណើតគាត់នៅណាតាម្ដាយតាជក់ឈ្មោះអីគាត់មិនដូចខ្វះរឿងសួរណាស់ចឹងសួរតាជក់ខ្ញុំទៅចង់ដឹងរឿងចឹងចង់មនុស្សហ្នឹងឲ្យតែនៅមានកលេសមានស្រឡាញ់មានស្អប់ទេវតាដូចតែយើងអាត្មាឥឡូវឆ្លោយចុះថាមិនឆ្លោយមិនកើតឆ្លោយថាម៉េចដើម្បីកុំឲ្យញោមសួរទៀតថាទេវតានឹងញោមដូចតែញោមខ្ញុំដូចតែញោមមិនទេវតាចុះហើយស្រឡាញ់ស្អប់ចំណែនឈ្នានេះក្លៀនចង់បានល្ងងឆ្លាតដូចមនុស្សយើងអញ្ចឹងគ្មានកលែងណាមួយខុសពីមនុស្សយើងទេបើនិយាយពីរឿងផ្លូវចិត្តកំណត់បើតែខុសតែរឿងភពឋានខុសពណ៌សបល់ខុសពីការរស់នៅដោយអំណាចនៃរដ្ឋអីចឹងបន្តិចបន្តួចតែបើនិយាយពីចិត្តកំណត់ថាដូចតែយើងអញ្ចឹងដឹកងងខ្លៅអញ្ចឹងសម័យព្រះចុះមកសួរព្រះអង្គឲ្យមិនទៅហៅថាមង្គលមិនទៅមិនជាមង្គលពុទេវតាខ្លះល្ងងអាជឿដូចយាយអញ្ចឹងដូចយាយតាកាន់ធូបទៅរយលោកជួយយកការប្រពន្ធអត់ត្រាស់ទេវតាខ្លះទៅបនស្រន់ហ្នឹងតើពឹងណានេះពឹងណានោះ
ដូចតែគ្នាអញ្ចឹងមានដឹងអីទេបើអាត្មានិយាយជាការប្រៀបធៀបខ្ញុំសូត្រដាប់ថាទេវតាដូចអ្នកក្រុងអ្នកមានរស់ស្រួលហើយចំណែកយើងដូចអ្នកស្រែប៉ុន្តែសូត្រអ្នកក្រុងអ្នកស្រែឆ្លាតល្ងងដូចគ្នាអត់ថាស្តៀងតែគ្នាទេបើនិយាយខ្មែរយើងអ្នកក្រុងនោះក៏យ៉ាប់អ្នកស្រែក៏យ៉ាប់ដែរជំនឿដូចតែគ្នាអ្នកណាភ្លឺក៏ភ្លឺតែណាល្ងងក៏ល្ងងដែរដូចតែគ្នាអញ្ចឹងខុសគ្នាតែការរស់នៅសបុលកាយអីតម្រង់ការប្រកបអាជីពអីតែប៉ុណ្្នឹងទេក្រៅពីនោះដូចតែញោមឆ្លាញ់ស្អប់មានស្នេហាមានអីបច្ចេកគ្នាពេញទឹកពេញដីមានខុសគ្នាទេញោមមានខុសគ្នាទេឥឡូវមិនជាឆ្លើយទៀតទេញោមគ្រាន់ដឹងថាដូចញោមអញ្ចឹងបើដងទៅបានណាបើញោមមិនជឿទុកចិត្តលើការឆ្លើយរបស់អាត្មាញោមទៅមើលសភៅបានអូញោមសួរថាសបាយការីផងទៀតចាំមើលពេលក្រោយចុះញោមអធិស្ឋានចុះសបាយការីនេះវាគួរតែចំណាយពេលនិយាយវាយូរបន្តិចដោយអាត្មាបានធ្លាប់ឆ្លើយតាមឆាតញោមស្ដាប់អញ្ចឹងវាមិនគួរនិយាយបន្តិចទួច2-3ម៉ាត់អញ្ចឹងចង់មានពេលវាលាយវាលិចហើយពេញលិចចាំមើលពេលក្រោយញោមអធិស្ឋានញោមប៉ុណ្ណឹងចុះឥឡូវនិយាយលេងទៅមុខហើយដូចស្អកកហើយចាំមានពេលឡាយលើក្រោយទៀតញោមដែលសួរបន្តមកឆ្លើយញោមអាចវិចសំណួរខ្ញុំអាចយកសំណួរមកសួរសាថ្មីខ្ញុំនៅក្នុងគណៈពេលនេះខ្ញុំកណាសូមនមស្ការលាប៉ុណ្ណឹងបានពោញោមប្រុសស្រីប៉ុណ្ណឹងចា៎ដល់វត្តបាទគេដាក់ចឹងមកទៅ